ម៉ែវាទៅណាទៅដឹងទៅណាទេរងថ្ងៃនឹងបានតែខ្ញុំនឹងចេះមើចេះថែទៅប៉ុន្តែមិនមែនកូនខ្ញុំបកកើតតែណាខ្ញុំម៉ែចង់មែនចិត្តក៏មែនអាក្រក់ដែរអើយអាណិតគ្នាក្មេងវាមិនដឹងអីញាតនោះគេថាខ្ញុំនឹងម៉ែចង់ចិត្តវាមិនបានចិត្តកដេរថៃតែប៉ុតនឹងពាក្យចេះតែចាក់រុកចាក់រុកឥឡូវលោកប្តីឯងមើលឃើញនឹងភ្នែកឯងហើយបើអាមេអាអើយអាប៉ោយអីយ៉ាហើយឈឺអីអីយ៉ាអីទេមិនហ្នឹងហ៊ុនណែឯងណាចាអត់ហ៊ានចង់ហៅឯងឯងថាអូនណាអូនអុយអូនឯងល្អណាស់ចេះមើលកូនឲ្យតបិតម៉ែវាមិននៅចុះម៉ែឯងទៅណាម៉ៅម៉ៅហ៎ម៉ៅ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 ស្អីគេអពុយអូយក្មេងវាចេះតែរវើរវាយចឹងហ្នឹងឲ្យវាអើយអានេះបែបចង់ក្តៅខ្លួនដែរព្រោះឯងមើលឃ្លានអីកូនហ៎ទៀតទេកាទៀវអីអត់ស៊ីទៀវឯងគេឲ្យតោមខ្លាញ់ហ៎យ៉ាងនេះដឹងទៀតចេះដឹងវាចេះគិតក្មេងមិនតែវាគិតច្រើនណែចង់ស៊ីអីម៉ៅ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 នឹងឆ្មាអាប៉ោយម៉ែចង់ស៊ីឆ្មាមិនចង់ស៊ីឆ្មាវិញកូនណាផឹកកាហ្វេផឹកកាហ្វេក្មេងគេឲ្យផឹកកាហ្វេញ័រសាច់ចេះម៉ៅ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 តែអាប៉ោយអូឯងចង់ស៊ីឆ្មាហ្នឹងអីហ៎អញគុណចឹងអាផ្លែម៉ៅម៉ៅនោះអូសាវម៉ៅផ្លែសាវម៉ៅហ៎នេះម៉ៅម៉ៅអូណោះម៉េចនោះបងខតម៉ែវាមកវិញហើយណោះម៉ែឯងមកវិញហើយណែម៉ែអូយ៉ាបងយល់ចិត្តអូនឯងអញយល់ចិត្តម៉ែចង់ឯងខ្លាំងហើយព្រោះថាមើលសំបីតែឯងនោះក៏គេថ្នាក់ថ្នមពេលតែម៉ែឯងមិននៅណាអាប៉ោយចឹងគ្រប់គេបងឯងចេះតែអញ្ចឹងហើយបើនៅតែពីរអ្នកនឹងខ្ញុំមកទៅសើអូនចេះអូនចង់ឲ្យឲ្យលួយបើនៅមុខបងខោតវិញខ្ញុំនៅវាខុសរហូតណាស់ណែយើងចាថ្នាក់ថ្នមមកក៏វាមិនបានដូចចឹងដែរគេវាដើរមកចេះណែអូនឯងនឹងគឺថាដល់ស្លាប់ហើយជិះអាកំឡាំងហ្នឹងអឺ
ងណាកោបមកវិញហើយអ្ហ៎ម៉ែឯងមកអានេះអឺម៉ែម៉ាម៉ាអូនេះម៉ែតិចមកហើយតាកូនអញឃ្លានខ្លាំងហ៎អូយអើហូតឯងអាឡៃឲ្យទៅណាអញម៉ែកូនវិញកូនបើឃ្លានវាជីវាតឹងជានេះវាខកពីឈើនេះអូអាហូបបើកូនស្អីអូទៅទិញសាវម៉ៅឲ្យវាស៊ីក្រៅតែវាឃ្លានសាវម៉ៅឃ្លានឲ្យវាស៊ីត្បែកអីទៅត្បែកហ្នឹងវាដឹងមិនទេវាមានអារែងជាតិដូចថាអើចត់ចត់ហ្នឹងទៅស៊ីទៅឲ្យវាឃ្លានកុំឲ្យវាឈឺម៉េចកូនមកវិញហូបត្បែកអូវាកូនពូវៀនអញមិនដឹងចេះតែបន្ទោសគាត់ហើយស្មានលើវាអូបើកូនស្អីសេអូវេស៊ីហ៎អោបកូនកែជាម៉ៅម៉ៅហ៎អោវ៉ៃអាយឡើយគុតមានមានមកគុតមានមកគុតស្អីអើយអាយដឹងហ្នឹងមកគីឡូប្រហែលព្រោះអាយទាំងនេះជារិះធម្មតាអាយបោះថ្លៃថ្លៃកើតឯងម៉ៅហ្នឹងអាយនឹងចំណាយលុយអស់ប្រហែលទេទៅពេទ្យហោឆ្មបឆ្នាំចាក់អូអាយមានគុតអត់ជឿចាំតរំបាត់ក្បាលប៉ុណ្ណឹងលោកអើយមានតែម៉ៅហើយមានគុតមានគុតស្អីម៉ែឲ្យឯងទុកនឹងផ្សារហ្នឹងអាយទៅទិញគេអស់លុយអាយសើម៉ៃមកទិញក៏មានមកុដមានហើយឯណាមានហើយណាមានណីណាមកុដហើយណាតែណាមីងឯណាតើខ្ញុំមីងមានណាមើលមានឃើញឯណាអូផងអូឯណាអូនៅក្រុមកាទេឯណាឲ្យវាអីអូចន់ឯណាតែងមកណាចាំណាឲ្យវាឯងស្ដាប់ខ្ញុំហ៎វាមានពុតមានក្បត់អញ្ចឹងពីស៊ីលាក់ស៊ីលួចអញ្ចឹងមែនទេបងស្រីពុតតែញ៉ោលោកក្ដីខ្ញុំអ្នកតែងមកឲ្យវាស៊ីហ្នឹងណាហើយចិត្តថាអញ្ចឹងមកពេលយកមកទៅវាក្ដៅខ្លួនខ្លាំងពេកខ្ញុំមិនឲ្យវាស៊ីអីលោកក្ដីដឹងឯផ្លែមានហ្នឹងណាវាក្ដៅខ្លាំងណាហើយមង្ឃុតនេះក៏មិនធម្មតាដែរងងងងមែនទេមកខ្ញុំហូបម៉ាំងហ្នឹងអាណែណែណែឯងវាឈឺកោតឯងទៅខាងឲ្យគ្នាគ្នាផងទិញមកឲ្យកូនយើងវាញ៉ាំប៉ិនដល់វាស្ទាបខ្លួនអត់ដល់ឃើញគ្នាច្បាច់ឲ្យអាអាឡាពេលពីមកគ្រាប់ពីគ្រាប់ហ្នឹងឲ្យបើថាងាប់ក្រៃខ្លួនស៊ីមានស៊ីមកខ្លួនហ្នឹងឲ្យស៊ីដាក់ស៊ីដាក់កូនស៊ីដាក់ស៊ីដាក់ញ៉ាំស៊ីដាក់កូនកុំញ៉ាំចាំពេកក្តៅស៊ីទៅកុំស៊ីស៊ីអើឃើញណាចាវាចិត្តល្អណាស់ហើយចិត្តល្អយកលាក់ក្រុមគេទៅណែកុំអាកើខ្លួនខ្ញុំចង់ទុកមួយផ្លែតសិនហ្នឹងណាឲ្យតែវាស្រួលខ្លួនតិចហ្នឹងតិចមកចំណាយលុយធ្វើអីអត់ប្រយោជន៍តិចឲ្យស៊ីឲ្យញ៉ាំហ្នឹងហើយគ្នាទៅនេះចិត្តខាងគេលឺគាត់អើលឿងកូនហ្នឹងប៉ិនតែគ្នាអើកុំចិត្តណាអើបងអាខ្ញុំចង់គេបែរគាត់មិនមែនកូនឯងគាត់ក៏មកនិយាយគេចិត្តល្អណាស់มันបានផលប្រយោជន៍អីទៀតគឺសំដីរបស់គ្នាដែលខំប្រាប់នៅអាដែងកាពិតឲ្យអូនឯងដឹងណាស់កោតខ្ញុំចង់អីខុសអីខុសចង់ឯងបានអីក៏មិនដែលបានសុខគេដែលប៉ំប៉ំនៅណាប៉ំប៉ំឯងមានពេលខ្លះណាគល់ចង់នៅហឺហឺកែវទៀតណាបំបំអូនកូនអើចាច់អូអើចាច់ចាច់ចាច់អើអើដូចាច់ម៉ែចៃអូស៊ីអេតចៃអេចៃណាអេតចៃណាអូអូអូហេអេអ
ផងយាយស៊ីអេចាយ៉ាងម៉េចណែអេឆាប់ទៅកូនអញស៊ីខ្ទេចអស់ឥឡូវហ្នឹងនិយាយអានេះឈរលើលើអីទៀតលើលើអីទៀតមិនចាំមិនឆាប់ទេអូមកឯងកូនទៅរើសវេស៊ីតាំងពីអេចាយហើយនឹងញញមកវាស៊ីមាត់ឥឡូវហ្នឹងណែអូនណែនេះខ្លួនហ្នឹងអញព្រមអញព្រមយកដៃអេចាយនឹងដៃព្រោះឯងនឹងក្មេងដៃឯងចូលទៀតក៏លោកធွာណាស់លោកណែនេះកូនកូនណែកូនមកណែហើយពុយក៏នៅទីនេះយើងនិយាយគ្នាម្ដងយល់ទេហ៊ឹមយើងនិយាយគ្នាពីរឿងកិច្ចការដែលរស់នៅជាមួយគ្នានិងការងារនៅក្នុងផ្ទះរបស់យើងកូនឯងពុយឯងអត់មានទំនាស់ទាស់តែងជាមួយគ្នាទេអានឹងទី1ទី2ទៀតលុយកាក់ណែរបស់ទ្រព្យដែលយើងណែទុកនៅក្នុងទូអត់មានអ្នកណាមានចិត្តហ៊ានទៅយកលុយនោះយកមក100 200អីមកចាយទេដាទេមិននឹងចាយត្រូវសួរយើងព្រោះយើងជាប្តីរបស់អ្នកឯងទាំងពីរនាក់ពួកមាសដែលធ្វើឲ្យពាក់ហ្នឹងណាតិចយកទៅលក់ទៅអីផ្ទះផ្ដាស់ណាប្រយ័ត្នខ្លួនមែនតែនអានេះគ្រាន់តែប្រាប់មិនយល់ទេហ៎យើងថាត្រូវត្បិតត្បៀតសន្សំសំចៃយើងដឹងតែពីចូលអត់មានចេញទេយល់ទេយល់ឡាអូយលុយទាំងអស់ហ្នឹងយើងមិនមែនទុកឲ្យអ្នកណាទេទុកឲ្យអ្នកណាទុកឲ្យកូនណាយីស្អីលុយទុកឲ្យកូនហ្នឹងហើយល្ងងមែនច្នោះហ្នឹងមើលតែបុយឆ្លើយមើលលុយទុកឲ្យអ្នកណាខ្ញុំអត់កូនបានអីទុកសម្រាប់ខ្លួនយើងចាស់ទៅណែទុកធ្វើចែកដីហីទៅចែកដីចាស់ហើយងាប់ទៅបានចែកដីហ្នឹងគឺថាមានស្រេចអត់មានទឹកកប់ផ្ទះផ្ដាស់ទេយល់នៅចាអាឡូវមើលដល់វេនណាថ្ងៃហ្នឹងតែចាស់ឈួតចំណាស់ណាណីទៅសួរវេនសួរវេនចង់ងាប់ទៅវិញហើយមិញនិយាយមកទៀតអញក៏ចាស់ឈួតដែរមិនអាកោតខ្ញុំដៀលចុះដល់វេនអ្នកណាដាំបាយនេះវេនណាបាយអើខ្ញុំអូចាំមិនក៏មិនទៅនៅឈរញ៉ៃខ្ញុំទៀតស្មើណាបានបាយស្មើតែសួរវេនស្អីយេអាឡៃគិតហឹមវេនអីយេណាវេនក៏ដាំបាយវេនអុយឯងញឹមបងទៅញ៉ាំអីណាអត់ទៅឯងនេះញីបកខុសផនអូនឯងណាបាល់បាល់ណែអូយអូយមកថងណាកំលែងច្រើនពេកមកអូនអើយអូនឯងមានរឿងអីអូនប្រពន្ធសម្លាញ់អូនឯងប្រពន្ធសម្លាញ់ទៀតអូយអូនឯងដូចថាផ្លៃខុសពីធម្មតាអូនឯងនឹកឃើញអនុសាវរីយ៍យើងហើយអូយនឹកឃើញអនុសាវរីយ៍អីធញណាខ្ញុំកំពុងគិតរឿងបញ្ហាជីវភាពគ្រួសារយើងនេះណាអូនឯងនឹកឃើញអនុសាវរីយ៍ដែលយើងធ្លាប់មកសាសងគ្នានៅក្រុមដើមនេះដើមក្បោហ្នឹងហើយមិនមែនទេអញ្ចឹងបានន័យថាអូនដូចថាអូនចង់ហូបបាយជាមួយនឹងសាច់អាំងនៅឈក់ស្ពៃទូបាយកំសួរច្រើនពេកមើលធុញណាអញ្ចឹងមានអូនឯងចង់ហូបនៅដំឡូងចៀនថាមែនទេ
យើងពងទាស្ងោម៉ែណាចឹងអូនឯងអូនឯងគិតដូចម៉េចមើលមើលប្រពន្ធកំឡាញ់ប្រាប់បងមកអូនអូនអោយស្អាតណាអូធុញណាអូយអូនសួរបងឯងដូចឆោតគាត់ថាថ្ងៃពីមុនមកហើយឥឡូវនេះបងឯងប្រែប្រួលមិនខែបងឯងដឹងអត់អត់ទេបងឲ្យមានប្រែប្រួលអ្វីទាំងអស់ពីដើមមិនគឺអញ្ចឹងគឺដូចដើមអញ្ចឹងគ្មានទេគាត់នេះផ្លែកមិនតិចមិនតិចទេផ្លែកម៉េចគាត់ថាយើងវាដូចថាវេចំណាស់ជាងមុនតិចកាលយើងទឹមកាយើងមិនក្មេងក្មេងអូយមិនអញ្ចឹងទេមិនមិនផ្លៃមិនដឹងធុញណាអូយបងឯងគិតមើលពីមុនណាមុនយើងស្រឡាញ់គ្នាយើងបាននិយាយសន្យាគ្នាមិនខ្លះបងឯងមានចាំហ៎កាលពីយើងស្រឡាញ់គ្នាបងមិនអាចបំភ្លេចបានទេអូនបងឯងសួរថាបងមានចាំទេអូនខិនសន្យាជាមួយនឹងបងបងក៏សន្យាជាមួយនឹងអូនមានព្រៃជាស័ក្តិសិទ្ធិថាទោះបីយើងកសាងជីវភាពក្រលំបាកយ៉ាងណាក៏ដោយយើងទាំងពីរអ្នករស់នៅក្នុងសង្គមគ្រួសារមួយដ៏សែនគឺដ៏មានសុភមង្គលក៏ក្តៅក៏ក្តៅហើយអូនកាលហ្នឹងអូនមិនសួរបងអូនមិនសួរបងថាហេតុអីបានជាមេឃស្រទុំហើយមិនបងឆ្លើយប្រាប់អូនថានេះមកពីមេឃនឹងចាញ់សម្រាប់របស់អូនឲ្យឯងនោះអូនដល់អូនសួរបងទៀតហេតុអីបានជាមេឃងងឹតបងមិនប្រាប់អូនថាមេឃកាលណាវាងងឹតវារៀបនឹងឃ្លៀងអត់អូនឯងមកសួរបងបន្តថែមបន្តទៀតថាចេះចោះបងបង្ជាប់ឯងណែហេតុអីបានថ្ងៃរះហើយថ្ងៃលិចទៅវិញអានឹងជារឿងរបស់ថ្ងៃជារឿងរបស់ព្រះអាទិត្យអូយមែនអញ្ចឹងទេបងឯងភ្លេចអស់ហើយហីគួយជាងបានគេថាស្នេហាយុវវ័យភ្លើតភ្លើនទោះបីជាតាក់ខ្ទមក្រតែលំបាកវេទនាតោកយ៉ាក៏ដោយនៅតែស្រឡាញ់គ្នាប៉ុន្តែនេះវាពេកឯហ្នឹងវាមិនបងមកថ្ងៃណាក៏ថ្ងៃប្រហុកប្អកប្រហុកប្អកមកមាត់ញ៉ាំមកឡើងព្រះបបៃអស់លេងហើយគ្មានជាតិសំណើមមាត់ទេទេចង់លាបក្រែមល្អល្អដូចគេក៏មិនបានដែរយើងធម្មជាតិមកអូនអោយឯងជាប្រពន្ធបងមិនចឹងជាគូព្រេងពីអតីតជាតិទៅជាតិអីអញ្ចឹងយើងអត់ដូចថាយើងជាតស៊ូស្រឡាញ់គ្នាបងចំហុយប្រហុករាល់ថ្ងៃដោយសារអីសារអីដោយសារដៃអូនឯងគណិបពេកឥឡូវដៃអូនឯងស្រួចទាំងអស់ណាខ្ញុំលំអាលហោដែរណាអើស្រួលទេអានឹងគួរសរសើរបងវិញទៅជាបង្អាប់បងទៅវិញអញ្ចឹងឯងម៉េចម៉េចបងឯងសើថាណាសាងអាណាគ្រប់គ្រួសារយើងឲ្យរុងរឿងតាំងពីមុនតែស្បូវឥឡូវរួមមកនៅត្រឹមស្លឹកឯហ្នឹងអើយប្លែកប៉ុណ្ណឹងឯងនៅអូនឯងអញ្ចឹងខ្ញុំបានន័យថាអូនឯងចង់បោះបងបងចោលមែនអញ្ចឹងឯងបងឯងគិតមើលខ្លួនឯងតាំងពីស្បូវឥឡូវដូរមកស្លឹកវាខុសគ្នាស្បូវទៅសេផ្សេងស្លឹកទៅសេផ្សឹងគេថាដោយថាសុភាសិតរបស់ចាស់វាដើមព្រោះអាចជំនៀងហ្នឹងណាសុចង់អៀតផ្ទះក៏ឲ្យយើងអៀតចិត្តទៅសុចង់អៀតផ្ទះហើយអើយកុំឲ្យចង់អៀតណែចិត្តចាប់វាចាស់ផងមួយទៀតហ៎ពូថាម៉េចសុបាក់ចិត្តនៅបាក់ចិត្តដែរទៅនុកតែចិត្តបបាក់តែចិត្តអត់ទៅនុកចិត្តអឺយីខ្លះគេថាខុសហ្នឹងឯងថាម៉េចបបាក់ចិត្តតែផ្លិតវាលហែកញ៉ែអើយធុញណាបងស្អីហ៎ឥឡូវចឹងអូនឯងប្រុងបោះបងបងចោលឬក៏អូនឯងចង់រត់ចោលបងបងឯងដៃឆ្លុកកញ្ចក់មើលមកខ្លួនឯងអត់ខ្ញុំអត់ហ៊ានមើលទេខ្ញុំតែមើលអ្នកដតីយ៉ាប់ជាមួយខ្ញុំយ៉ាប់ម៉េចពីមុនវាផ្សេងឥឡូវអភិវឌ្ឍសឹងដើរទៅណាមកណាដូចខ្ញុំនឹងបដើបើខ្ជុងចឹងហ៎មុខអាក្រក់ស្អីមើលសក់កោតាសក់ទេបែរដល់បបក់បងបបក់ម៉េចនៅវត្តដែរហ្នឹងឯងថាបួសថាបួសណាចឹងខ្ញុំអត់ដឹងម៉េចចូលឯងអូនឯងចង់ម៉េចវិញអូនឯងចង់កែប្រាប់បងថាម៉េចវិញ
ខ្ញុំចង់ឲ្យបងឯងសម្រួលជីវភាពយើងឲ្យប្លែកជាងមុនឲ្យសង្គមគ្រួសារយើងប្លែកចាឲ្យគេអាឋានផ្ទះរបស់យើងប្លែកប្លែកស្រួលជាទីបំផុតបងឯងចង់ធ្វើម៉េចតិចទៀតស្លឹកនឹងរៀងភុកតិចរស់ចោលទាំងអស់យើងដេកតាមដំណើរធម្មជាតិស្អីគេបងឯងយល់សឹងដេកតាមដំណើរធម្មជាតិហើយមិនដេកហាភៀសហាខ្សោយសន្តិគមងាប់ហើយទេយើងឲ្យទាន់សម័យមើលរបស់គេដេកហាថ្ងៃអត់មិនក្រែងគេតែលើខ្សាច់ក្បែរមាត់សមុទ្រហ្នឹងអូសាច់ខ្មៅអីបងឯងចឹងប្រាប់គេថាអរ៉ុបគេជឿដែរយ៉ាងយ៉ាងអូនឯងប្រុងឲ្យធ្វើម៉េចចឹងធ្វើអីក៏ដែរឲ្យតែរីកចម្រើនអូអូចောက်ឃើញអូនឯងចង់ផ្លែកហីហ្នឹងហើយដែលផ្លែកនោះដោះដបូលចេញហ៎តិចទៀតដោះអានៀបចេញព្រឺទេលើអានូតហ្នឹងផ្លែកហ្មងហ្នឹងវាផ្លែកចឹងណាផ្លែកអីទេធុញណាស្ងោណែអូអូអើវ៉ៃបាទអូអញខំហោផ្ទះអត់ឃើញអញថាច្បាស់ជាមកកន្លែងហ្នឹងអើម៉េចមកសងតែមងម្ដងទៀតអីម៉េចទេអើខ្ញុំនេះខ្ញុំទៅមើលប្រពន្ធខ្ញុំក្រោយផ្ទះក្រែងលោដកស្មៅផ្លែដកអីឯដល់មកដើរមកចឹងមកតាមខ្សែយើងនេះមកចេះមកឃើញដល់ប្រពន្ធខ្ញុំអង្គុយនេះមិនមកជាមួយគ្នានេះណាព្រោះមានាងនឹងមកមុនខ្ញុំមកមុនអីមកធ្វើអីណៃហ្នឹងខ្ញុំបាក់ចិត្តពេកខ្ញុំអង្គុយលេងបាក់ចិត្តរឿងអីបាយមិនកិតដាំស្មោណាស្មោណីអីវាឃ្លានហើយវាក៏ដាំហើយពុកឯងមកតន់ខ្ញុំឡើយឆោនិយាយមកពុកឯងឥឡូវខាតពេលដាំបាយបាត់ណូវាខ្ចីជាខុសឲ្យអញវិញហ៎វៃអូចុះឲ្យឯងឲ្យឯងជឿមកវិញណាចឹងអញហ្នឹងបាទអញទៅមើលវិវត្តណាធ្វើបុណ្យធ្វើទានណាអូអើអូថ្ងៃណាក៏បុណ្យទានថ្ងៃណាក៏បុណ្យទានថ្ងៃណាក៏ទានថ្ងៃណាក៏ទានថ្ងៃណាក៏ទានឲ្យឯងចំណាយពេលវេលាហ្នឹងគឺអត់ប្រយោជន៍អញមើលសម្ដីវាសម្ដីវាចង់ចូលហ៎ចូលអាស្មិលអត់សាសនាមែនទេអូខ្ញុំមិនមែនរឿងបុណ្យទានគេមិនហាមគាត់ប្រហែលខ្ញុំមិនកូនអូឯងមិនឲ្យគេដៀលកពូចទេអើប៉ុន្តែបុណ្យទានគេធ្វើព្រោះមានពេលមានវេលាកាលណាយើងមិនធ្វើយើងនៅធ្វើផ្ទះខ្លះបានផលទៅធ្វើបុណ្យវាមានថ្ងៃសៅរ៍មានថ្ងៃច័ន្ទមានថ្ងៃអាទិត្យអើចាំញ៉ាំទៅថ្ងៃណាតែថ្ងៃសិលបានអញទៅដល់វត្តបើខុសពីថ្ងៃសិលអញធ្វើបុណ្យនៅក្នុងវត្តហ្នឹងក៏បាននៅផ្ទះហ្នឹងក៏បានបុណ្យឡើយឃើញទៅរាល់ថ្ងៃរឿងបុណ្យហ្នឹងមិនមែនចាំសិលទេសិលថ្ងៃ8អានសិលពេញបោសិលខែដាច់សិលហើយឯងមានខែដាច់មានពេញបោលរហូតខ្ញុំមិនទេបដៅឯងទេប៉ុន្តែគាត់ណាគឺមានពេលទៅអីណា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 ឯងចង់បដៅអញអីអ្ហាឯងចង់បដៅអញណាពាក្យវានិយាយនឹងណាណាអាកូនកើតមុនឪពុកដាក់តាដែរលីអាចឹងម៉េចហ៎ហើយនិយាយនឹងនិយាយយ៉ាងម៉េចខ្ញុំទេទៅដាក់ម៉េចចាពុកបាត់ជើងឯងធំប៉ុណ្ណាអញអីអាយចង់តក់មួយអញអាយចង់លោមួយអញអីអាយអង្អញចាស់នឹងតហើយបានអីមិនអត់ចឹងអត់ទេអញ្ចេះទេឲ្យខ្ញុំគ្រាន់ថាធ្វើនឹងវាមានពេលមានវេលាម្យ៉ាងវត្តវាឆ្ងាយឲ្យឯងដើរសិនស្បែកជើងសឹកអស់4 10 20 30គូហើយបើអញគិតអញ្ចឹងអញមិនមែនធ្វើបុណ្យទេអញចាក់សម្លាហ្នឹងឯងអញទៅធ្វើបុណ្យធ្វើទៀនមិននឹងយ៉ាងណាអញនឹងស្លាប់ទៅឲ្យឯង8ជាងហើយខ្ញុំនិយាយខាងដើមថាអាយុវាច្រើនហើយអើហ្នឹងມັນចាស់អើអញដឹងខ្លួនចាស់ដែរតើបើអញខំធ្វើបុណ្យហ្នឹងតើចឹងទៅផ្ទះហូបបាយហូបអីនេះអញបដៅបដៅបដៅហ្នឹងប៉ណ្ណឹងបានហើយទៅបដៅឲ្យផ្ទះនោះទៀតអញបដៅឯងអញមិនបដៅផ្ទះទេទៅផ្ទះនោះបដៅខ្ញុំមិនឲ្យឯងបដៅផ្ទះទេអូអញ្ចឹងហើយអើទៅខឹងខ្ញុំពេកបើខាងខ្ញុំវាខុសហើយខ្ញុំវាក្មេងជាងឯងកូនឯងអើអញនឹកឃើញទៅហ្នឹងតែអញដាច់ចិត្តនោះមកមើល
ខ្មោចអ្នកម្ដាយសូមដួងវិញ្ញាណខាន់ខ្មោចអ្នកម្ដាយមកយកពុកទៅផងអើលំយាយកុំអើអញមិនចង់ទៅអញធ្វើបុណ្យមកឲ្យឆ្អែតសិនមកអើអាគេជាបាក់ជិបអើនេះស្ដាំដៃបងគឺផ្កាយយាមនឹងកណានូនពីស្អីអើយទុំអូនយើប៉ុណ្ណេះហើយហាក់បីដូចជាមេឃកំពុងតែស្រឡះចេះធ្វើឲ្យដួងចិត្តបងរំភើបក្តុកក្តួលក្នុងអរាណាស់ទុំអូនអូយបងឯងលេងអីចឹងនេះចង់បាក់ចកេះខ្ញុំហ្នឹងព្រោះបាន3ឯងទៅចុកខ្ញុំវារំភើបអាអ្នកនៅក្រុមឯងធ្ងន់ណាស់ដឹងនៅចឹងបងឯងលើកខ្ញុំបីធ្វើអីទុំអូនចាបងអូនឯងដឹងទេចាអូនឯងស្អាតណាស់អូយមុខវិញប្រៀបបានដូចជាទូកូនឯងបរទេសតាំងពីចំមោះតាំងពីចិញ្ចើមតាំងពីភ្នែកតាំងពីប្របេមាត់អូយស្អាតទាំងអស់ទោះតែបន្តិចទេអូនស្អីបងទោះតែទៀតអូយស្អីទេបងហ៎បើសិនជាអូនឯងខ្ពស់វិញឆ្កួតបដាយមិនបានជាទេអញ្ចឹងហេតុអីបានថាអញ្ចឹងធម្មជាតិបកើតមកមិនគឺអញ្ចឹងហើយដឹងនៅទុំអូនទុំអូនចាបើបងស្រឡាញ់អូនអូនឯងគិតមិនដែរអូនក៏ស្រឡាញ់បងឯងដែរប៉ុន្តែបងឯងនឹងមានប្រពន្ធហើយនឹងតើបងឯងដឹងទេភ្នំមួយមិនអាចមានក្លាពីរបានទេទុំអូនអូនឯងត្រូវតាំងចិត្តថាភ្នំមួយមិនអាចមានក្លាពីរបានទេបើសិនជាក្លានោះឈ្មោលឈ្មោលបានវាអាចខំគ្នាបានព្រោះចុះខ្លានោះវាមានញីមានឈ្មោលវាមិនអាចខំគ្នាបានទេណាស់ទុំអូនអើយបងឯងយើងចឹងទៅចោលស្នោមកទេបើចឹងទេទុំអូនឯងទៅនៅផ្ទះបងចាទឹកចិត្តចាស់បវាច់អូនញៀនចាំស្វាជ័យយូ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 យលោកអើយបវាច់រៀបទុកឲ្យជាស្រេចមិនបាច់យកខោអាវទៅទេសំលៀកបំពាក់ចាំបងទិញអាណាថ្មីថ្មីឲ្យអូនឯងមិនហើយអញ្ចឹងហ៎ចាបងឯងស្រឡាញ់អូនម៉ែណោះតែអូនចង់ធៀបការដើម្បីបានក្រាបក្បាលដល់កាទេលម៉ែអូនណាលើរៀបការមិនមែនទេអារឿងរៀបការវាមិនជារឿងធម្មតាទេអូនឯងដឹងទេរៀបការយើងត្រូវចំណាយលុយចំណាយកាក់សំខាន់ទី1ចុងភៅទី2ភ្លេងខ្មែរទី3សំអាងការសពបែបយ៉ាងទាំងអស់តន្ត្រីសម័យអូនឯងគិតមើលត្រូវចំណាយលុយចោលចោលអត់ប្រយោជន៍ពេលនោះបងគិតថារឿងក្បាលដល់កទេលសំខាន់តែការហើយបងមិនដែរអូនឯងទៅដេកអានៀបទេពុកកត់ជាដេកកទេលហើយអូនមានអីយ៉ាប់បងលុយបងឯងមានច្រើនណាស់ការយើងដូចជាកាត់សក់ណាបងកាត់សក់ហើយតកុយហើយនឹងមីក្រូតកាត់ក្បាលដែរហឹមហើយមិនបញ្ហាទេចាបងគិតថាបងស្រឡាញ់អូនឯងចាបងនឹងរៀបការក៏ប៉ុន្តែណោះប៉ុន្តែយ៉ាងម៉េចហាបងខ្លាចតែខ្លាចអីបងបងឯងខ្លាចប្រពន្ធបងឯងហ្នឹងឯងបងឯងមិនតាន់សួរចិត្តប្រពន្ធបងឯងផងហ្នឹងយូខ្លាចស្អីហ៎ខ្លាចអីរឿងប្រពន្ធបងទោះបីហ៎ស្អីតែសុំរៀបការ
សួរពុនអត់ខ្លាចហ៎ខ្លាចអីបើអត់បែកព្រៃឡើយសួរប្រពន្ធបងសិនទៅអូនលោកអើយលោកជួយមើលចុះហ៎មួនតែតាំងសបុករត់តាំងកោឲ្យមួនច្រាស់គ្មានទេហ៎ហើយចង់មកប្រពន្ធមួយទៀតហ៎ហើយមាននាងស្រីអីយូមកពីណាអាយូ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 ប្រពន្ធមកថ្ងៃរៀងដូចហ៊ីងចាអូយនឹងឯងល្អជាងណាតើតែប្រពន្ធមកដូចហ៊ីងចាប៉ិតប្រពន្ធណោះប្រពន្ធមកខ្លាំងបាយកប់ស្រែងត្រាំហើយអូរាយអូនកុំទៅបាបព្រះអើយមិនខើយយើងផាត់ចង់បាយចិត្តអីកុំថាប្រពន្ធមកដូចហ៊ីងមិនមែនទេកាប៉ិតដូចពោះស្បាលោយកមិនបាយអូមិនអូនណាយណាយណាយអីអូយជីប្រពន្ធល្អនលោកប្រពន្ធស្អាតវាម៉េចហ្នឹងម៉េចវាស្មានល្អផងណាទៅចមុខក៏ឈើភ្នែកឡើងលៀនអូយមកបាយបាយហើយខ្ញុំសុកចិត្តមានវាអត់ខ្ញុំមានខ្ញុំអត់វាអូយអូយណែកុំធ្វើចឹងអាណិតគ្នាណាឯងអើយឯងស្ងាត់ជីវិតនេះមិនអាចឲ្យប្តីមានស្រីបានទេយើងមិនព្រមបែកខាត់ខ្ញុំប្រាប់បានណែបានណែថាអូនឯងមិនព្រមទេណាស្លាប់ទៅទៀតក៏មិនព្រមយីណែស្ទីលឯងងាយមកមកឯងមានប្រព័ន្ធអង្ហែទូកាចទូកាចចង់ធ្វើកាចហ៎អើហ៊ីតិចផ្នែកហ្នឹងលឹកបើលឹកបាំងចេះមកហើយខ្ញុំខ្ញុំប្រាប់ឯងខ្ញុំស្រូតស្រូតប៉ុណ្ណឹងហើយមិនចង់ឲ្យខ្ញុំកាចឬកាចកាចឬហ៎ឯងកាចសាក់មកមើលអើឯងមិនចង់មិនយើងមិនចង់មិនយើងថាបើមាននាងនឹងអត់យើងឡូនាងឯងសង្ហាប៉ុណាយីសិននាងឯងផងនាងឯងស្អាតប៉ុណាហ៎សក់ដូចសក់ពោតយីសក់ពោតឡូឡូទៅឆ្ងាយសាច់ស្ពោតពោះកបិកបោងអូយអូយជួយមកយើងមែនតើណាហ្នឹងអត់បោះយើងមិនបោះទៅទៅនាងឯងទៅទៅលុយនៅយើងលុយកាក់មាសប្រាក់នៅលើយើងទាំងអស់កំដាញ់អូនអីបងកុយអូនព្រមហើយពួកអត់លុយមានមរាសោះនេះយើងនឹងច្បាស់ណាបើសិនជានេះអូនឯងលុយនឹងកដាប់ដៃវិញម្លេះអូយគោទុកស្រាប់គោភ្លីភ្លីអីហៅហូមហូមនឹងអីគេផ្ទះផ្ទះទៅផ្ទះបានហើយយើងនៅអត់អូនអត់ទៅទេបងឥឡូវសុកចិត្តឲ្យបងយកទៅនាងនេះខ្នៃអត់សុកចិត្តបងដំខ្សែកឲ្យ3តឹងថែមចាសុកចិត្តសុកចិត្តឲ្យនាងទៅនៅផ្ទះជាមួយអត់ដំខ្សែដៃឲ្យ3តឹងសុកសុកចិត្តយេតែដាក់វេនឹងត្រឹមថែមសុកចិត្តឲ្យនាងគេងបន្ទប់មួយគ្នាមួយបងអត់ទាំងពីរនាក់សុកចិត្តអត់ម៉ានតលឹងអាហ្នឹងអាហ្នឹងថែម5តលឹងធ្វើខ្សែជើងសុកចិត្តយ៉ាចុងក្រោយលក្ខន្តិកៈចុងក្រោយដូចហាក់បីដូចជាមិនធំធាត់ប្រហែលទេហើយកូនកូនមិនជាស្រាលប្រហែលដែរអូនឯងហ៊ានគេងអញ្ចឹងហើយឲ្យបងទៅពីអ្នកគេងបលូនឯងអត់ហីដូចធ្ងន់ធ្ងរពេកចេះអាហ្នឹងថែមពេកមកគ្រាប់ទៀតម៉ានលីម៉ាលីកាឡាពេជ្រមានសរសៃហ្នឹងយ៉ាពេជ្រក្របតមងចឹងក៏ចឹងណាយ៉ាប៉ុន្តែលក្ខន្តិកៈចុងក្រោយបងសុងរៀបការជាមួយអូនទុំចំពោះខ្ញុំគ្មានបញ្ហាទេតែបងឲ្យតែសួរពុកសិនទៅមកដឹងទេសួរពុកពុកអត់បានទេណាអឺ
តែហ៊ានអត់ហ៊ាននេះម៉េចហ៊ានសួរពុកគេម៉េចបងរៀបការអូននឹងបងគិតម៉េចតើហ៊ានតែម៉េចរៀបការទេចុះបើយកយកទៅថៃចាំបាច់ការហីតាជំនាន់ខ្ញុំរត់តាមហ្នឹងខ្ញុំចង់ការក្រាបក្បាលដល់កតេឡូយកក្បាលទៅលើកលើកតេទៅក្រាបដូចតែខ្ទៀងម៉េចទេម៉េចឥឡូវតែជំនុំនេះផ្ទះទៅមិនហាចឹងឯងមកអស់អញអើយអញមួយកំបាត់មួយខ្ទៀងហេហើយតាំងពីអ្នកនឹងកាងយីអីគូសបើមកម៉េះចុះពភាសានៅផ្ទះអត់បានទេចាំហៅមកចកានេះអីហើយរឿងផ្ទាល់ខ្លួនណាមិនចឹងវាត្រូវហៅមកជួយភាសាគ្នាបានវាដឹងយល់ហ៎រឿងនេះរឿងចង់ប្រេះដើមទ្រូងឲ្យយល់ហ៎អើចុះពួកម៉ាក់គាត់តែមកជួយស្ដាប់គ្នាទៅអើរឿងគេក៏មកក៏មិនដឹងអារឿងលបាក់គេក៏មិនដឹងគេមិនដឹងអារឿងគេជាប់គុកទៅច្បាក់ឯងឯងក៏មិនដឹងនិយាយចប់គុកនេះព្រួយសបល់អើទៅនិយាយអារឿងអបមង្គលចឹងនិយាយមកឥឡូវត្រូវការអីនិយាយនិយាយណែបើអញប្រាប់កុំនិយាយពីរឿងអាចប់គុកជាប់គុកនឹងមិនមែនស្រួលទេអញប្រាប់ហើយកុំឮគេថាណែអាចប់គុកស៊ីបាយស្រួលហ៎អញវាដូចព្រឺស្អឹងខ្នងណាអើយអានឹងដាច់រត់ងប់ងប់ហើយបើណាក៏តែឡងអញបើថារឿងគុកច្បាក់នឹងអើអញអត់នៅទេអញទៅហើយជាប់គុកជាប់អីតែបើនិយាយទៅពួកម៉ាក់គឺចលាញ់តូតគេវិញតែដាញ់កូនគេទៅវិញធ្វើមុខយើងកំតត់ណាអីទេទេឡងមើលប្រាប់ឯងមើលកូនណាគេហ៎កូនខ្ញុំចលាញ់តូនគេហើយយើងវាក្រកុំនិយាយរឿងក្រប្រាប់អញមកយើងវាក្រហើយអត់ថាអញដឹងហើយវាក្រហើយប៉ុន្តែអញចង់សួរថាវាកូនចៅអ្នកណាគេហុយនាងហ្នឹងឈ្មោះអីអាក៏ដែរឡងអើយអញមិនប្រាប់អញក៏អញដឹងដែរអញមិនត្រឹមក្រទេវាយកដល់អាលក្ខណៈដាក់ហាមទៅទៀតនោះអមុនអត់មានជួយគ្នាទេមកនេះអាគ្នាកំសត់មេត្រីប៉ុណ្្នឹងហើយអត់គួរចិត្តមើលយើងវាក្រហើយខ្ញុំឆ្លាញ់កូនគេម្នាក់កូនគេនោះពោពេញទៅដោយរូបសម្បត្តិរូបសម្បត្តិហើយគេកំព្រាគេកំព្រាហើយគេអត់មានម៉ែមានឪហើយគេក្រដូចយើងដែរហ្នឹងយល់ទេមកដាញ់វេទនានឹងរកស៊ីអីចាំគេវាត្រូវហើយអើយបើញៀងមានឯងហ្នឹងក៏វាមិនតំដែរបើថាចេះយកល្អហ្នឹងមិនប្រមាយកល្អណាស់ឯងគេចឲ្យឆ្ងាយពីនាងនឹងទៅបាទមិនបានទៅគេចឆ្ងាយពីនាងអើទៅឯងគេចមើលឯងមិនក្រអើអញក្រឯងនាងនឹងមិនក្រដែរក្រដូចគ្នាអើដល់បានកូនមកមិនកូនដល់សុំទៀនគេណែហេមកចឹងគេសុំទៀនគេអត់មានត្រូវសុំទៀនទេក្រខ្ញុំក្រក្រប្រពន្ធក្រក្រកាហើយកាហើយមិនអត់កូនអើហាអត់ទេអត់ទេកាហើយមានកូនមានចៅដល់ហើយក្រប្រពន្ធក៏ក្រដល់ហើយមានកូនមកមិនកូនលះហាមលះហាមទៅចូលដល់កូនងាប់ទៀតព្រោះវាអត់អីស៊ីហេទៅមកដាក់ទៅបើគេអត់ដល់ទេអានេះចង្រៃដល់កូននោះយកល្អចាច់ចេញមកឆ្ងាយវានាងទៅកុំទៅក្បែរទៅចប់ហើយក្រក្រព្រាព្រាស្រីក្រហើយកំព្រាទៀតទៀតដល់កូនកើតមកសិថៃហេលះហាមកំព្រាទៀតកំព្រាអ្នកណាកំព្រាដល់កូនទៀតកំព្រាកូនហ្នឹងចឹងខ្ញុំពីអ្នកប្រពន្ធស្លាប់អើអត់ទេខ្ញុំអត់ទៅការស្លាប់ទេជួយខ្ញុំផងអើបើជួយបានប្រាប់ពួកម៉ាក់ឯងអុយអុយចេញវានាងហ្នឹងទៅកុំបាច់វិវល់ទៀត
ខ្ញុំចង់គិតខ្ញុំចង់មកទាំងធំអឺអាចែបហ៎ហើយកុំទៅប្រអាប់វាណាដូចគេថាទេណានាងរត់រនាក់ណាណាខាត់រាក់រត់រកបាក់សាអើបើថាវាខွာខွာហើយហ្នឹងណាជួយវាទៅណាបងបងឆ្ងល់មិនបានមិនបិទចែកមកអញ្ចឹងហ្នឹងទេមកអានឹងព្រមនិខិតវាអញ្ចឹងហើយបើណាយើងមិនប្រាក់យើងមិនទៅប្រអាប់គ្នាទេមិនអញ្ចឹងអើត្រូវជួយវាជួយអើជុំបងនាងរត់ដល់អ្នកបើមានក្តាច់លាក់រត់ដល់បាក់សារត់ដល់អាបាក់សាជុំលាក់ទៅមិនអើមកវាមិនទៅទៅអញ្ចឹងបើបានទាំងអស់គ្នានោះវាស្រែកបាច់ទៅវាមិនដែរអាខ្វល់ខ្លះឆ្លោះគ្នាចង់ងប់កូនតង់កទេលោះអើចាំដល់ខ្មោចរត់ដល់ខ្មោចអើចុះអាខ្មោចរត់ដល់ព្រៃមនុស្សរត់តាមមនុស្សអើចុះឆ្កែកែវារត់ដល់ឆ្កែគ្នាវាទៅមែនបើចុះសេះអត់ណែមានតែគ្នាវាទៅស៊ីវាវាខ្ញុំមើលរឿងនោះមនុស្សរត់តាមសេះអើអានឹងអានឹងមនុស្សដើរអត់ទាន់គេរត់ទៅរត់សេះជិះតាមគេមនុស្សនៅពីក្រោមអាមនុស្សនៅពីក្រោមម៉ែអូមនុស្សស្លាប់ទៅលើសេះអើសេះចេះរត់នឹកឃើញមកអូអែនចៃដុំថែមបងឯងស្រែកតិចតិចអត់បានទេហ៎អូឯងនៅក្នុងភូមិក៏បងឯងស្រែកចាំមកស្រែកក្នុងចកាអានប្រែពួកឯងអានមកឈរស្ដាប់យូរហើយហ្នឹងអានស្មារតែឯងប្រភាសារឿងអូនស៊ីឯងប្រភាសារឿងស្រីញីអូនបងអត់តែញីនឹងមិនស្អីសុតហីអត់ប្រយោជន៍មិនរឿងឯងបានដែរហើយអត់ចាយអានមើលអានឃើញអានហើបានសុតរបស់មានតម្លៃហ៎ងប់ឬបានខ្លាវិញអូអានេះគេចាប់បានអានេះយកផុតទេហើយគេចាប់ហើយគេចាប់ហើយសាណាហ្នឹងអានដើរខូននៅដេតអានហើយជួយហើយជួយហើយអូជួយហើយសត្វព្រៃហើយជួយហើយជួយគេចាប់ដាក់គុកហ៎ឯងដល់រើអេតាយប៉ប៉ប៉មានខ្លាមានអីអាហ្នឹងសង្ស័យបែបលួចមកលួចលួចបាលួចហើយមុខវាមុខចោលហើយលួចអូលួចអាហ្នឹងចឹងបាត់ចេះបាត់ថ្ងៃមុនបាត់មន់យើងពីរអាមន់ដែរយើងងក់បាត់ហ៎អើលួចមកខ្លាហ្នឹងមកបណ្ដាមកខ្លាណាស់បែបលួចបងយឺមែនទេអញមើលសមត្ថភាពអានផងអានណាអញណែឃើញអានហើយចាអញមើលអានទីនយលកាបានពាក់អានទីនឈៀនបានពាក់ខ្លាណាស់អានឃើញនៅក្នុងឡានគេហើយក្នុងឡានហ្នឹងហែមិនលួចគេទេហីហាហើយយកគេអានអត់បានលួចទេអានស្រែកសួរមានម្ចាស់អត់ខ្លាហ្នឹងអានស្រែកសួរ3 4 5ដងអត់មានអាណាឆ្លើយអានហើដាក់ឡានហ្នឹងហែគិតមើលអាណាស្គោអានហ្នឹងហើយអានហ្នឹងហើយចោលយកអានហ្នឹងក្នុងឡានហ្នឹងចោហេពួកឯងអានយាយស្មៃអានស្ដាប់ស្មៃអត់បានអានសួរអានដូចឆោតពួកឯងសាយគេចុះហ្នឹងវាទៅទៅយើងហ្នឹងអានអានមកខោអានមកស្រុកស្មៃអាននៅស្រុកស្មៃអានរោស៊ីហើយឃើញអានរោស៊ីរោស៊ីហើយប៉ុន្តែឯងយកផោះគេឯងយកខ្លាឯងយកហើយមកយកតាក់ឯងយកខ្លាគេមកអានអត់បានយកទៅអានសួរគេថាមានម្ចាស់អត់គេអត់ឆ្លើយអានគិតថាហ្នឹងអត់ម្ចាស់អានយកឡើយអាឡើយបើថាឯងនៅស្រុកស្មៃអានសួរមួយដើមស្លែងគេថាមកឥឡូវឲ្យឆ្លើយដើមស្លែងឲ្យយាយមើលឲ្យយាយមើលឲ្យយាយដើមស្លែងដើមមកដើមស្លែងដើមស្លែងដើមស្លែងដើមឆាដើមស្លែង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 អើឯងនៅស្រុកឯងឯងនិយាយដើមស្លែងស្រុកអានកំពុងស្ពើគេនិយាយដើមស្លែងណាធ្វើម៉េចចោអូអូយើងកោស្រុកឯងស្រុកឯងនៅកំពុងស្ពើអានៅកំពុងស្ពើចំឥឡូវជួវាមួយទៀតដីខ្សាច់អើដីខ្សាច់ដីម៉ត់អីមិនបានទៅដីម៉ត់ដីម៉ត់ដីខ្សាច់ណាដីខ្សាច់ដីខ្សាច់ឥឡូវហើយដីម៉ត់មិនបានថាដីម៉ត់ហ្នឹងចាឥឡូវអានសួរឲ្យលោតឆោតឯងថាដីខ្សាច់ឥឡូវឯងបញ្យល់ប្រែអានមិនគេហៅដីខ្សាច់
ដីខ្សាច់នឹងដីដែលទូទូដែលអត់ល្អិតអត់អើគាត់ទៅរែងគាត់វាទូគេយកទៅរែងអើអាទូល្អិតហ្នឹងហើយគេគេហៅដីម៉ត់អាស្កូតអូយ៉ាអានេះផ្លើសតអានធុនមួយឯណាស្មៃដូចគ្នានិយាយស្មៃសតអត់បានចូលអត់ទេនិយាយទៅរបស់វាអាដីនិយាយថាដីម៉ត់ចូលហើយគឺមានគេកាត់និយាយយកអាម៉ត់ទៅអានេះអានេះមួយទៀតអានេះដឹងស្អីហ្នឹងអីឡើយអត់ទេពួកម៉ាក់ងឿនទេអានេះអានេះមកបបកម្ពុជាគោមហ្នឹងអានេះកម្ពុជាគោមឥឡូវចាវាទៅជាឈួតឲ្យយើង3នាក់នោះឲ្យវាមកស្អីឲ្យវិញដើមស្លាញ់ដើមស្លាញ់នៅដើមដើមស្លាញ់ឲ្យបានដើមស្លាញ់វាថាដើមដើមស្លាញ់អើយវាយាយថាដីសាច់ដីម៉ត់វាទៅជាវាខ្មែរសុទ្ធឲ្យពួកយើងនឹងស្អីគេលោកហើយលោកអានឹងដឹងវាស្អីគេយល់បាក់តែឡើងអាក់តែឡើងរឿងអីរឿងអីរឿងអីយាយសិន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 អូយមកអូននិយាយបានតើយាយសិនយាយសិនកុំមើលកុំមើលតើនោះបងកទេឡើងថាមិនបងដឹងទេអូនណាអូនអូនពិតជាអូនពិតជាមានសំណាងម៉ាសំណាងរឿងអីអូនហើយចុះបងឯងមកស្អីគេមកនាំគ្នាឲ្យមកប្រជាការគេហ្នឹងហ៎ជួនងាត់ពូជគេអស់ហើយអើអត់ពូជទេអូនតំណាំទេអូនអឺអឺមិនរឿងអីអូនអូនអឬអីអរឿងអីមានរឿងអីចែកគ្នាសំណាងហើយហើយនាងធ្វើមិនហ៎ហ៎ដល់មិនយេនាងមានតែអញនិយាយប្រាប់ពេកនោះយល់ហ៎ឲ្យបងឯងនិយាយប្រាប់គេរឿងអីគេហ៎នាងមានរឿងអីរឿងអីតាមពិតតាមពិតបងនិយាយប្រាប់ពួកវានិយាយរឿងថាបងអឺចង់យកឯងទៅប្តីហ្នឹងហ៎យកទៅប្តីម៉េចអូយកទៅប្រពន្ធហ្នឹងបាត់ហើយហើយបងឯងយកថាខ្ញុំនឹងធ្វើប្រពន្ធហ្នឹងបងឯងមិនសួរចិត្តខ្ញុំអត់ហ៎ចុះចុះចុះណែឯងប្រាប់អញហ្នឹងហ៎ហ្នឹងហើយប្រាប់ហ្នឹងហើយងាប់ប្រាប់អញថាជាល្អមិនដឹងអីមកឈួតណែខ្ញុំមិនចាចុះអូនឯងដែលថាមានដំណឹងល្អហើយចំណាងនោះរឿងអីអូនមិនអូនឯងយកស្បងទៅប្តីទេហ៎ហាងើយអារឿងហ្នឹងទឹកផ្សែងអីមកខ្ញុំមកនេះមានដំណឹងល្អអីដំណឹងល្អមករឿងនេះប្រពន្ធនឹងរឿងនេះបានល្អខ្លាំងខ្លាំងណាស់រុកចង្កឡោយ៉ាមានរបស់ព្រាអើសុបាយទាំងអស់គ្នាគាត់តែដឹងថាដំណឹងល្អនេះមកដល់ភ្លាមខ្ញុំអូយចិត្តស្លាប់ខ្ញុំរំភើបជប់លៀងជប់លៀងជប់លៀងបើប្រពន្ធនឹងជប់លៀងបើប្រពន្ធនឹងមកពេជ្រជប់លៀងហាក់មិនល្អណាស់បងឯងដឹងហ៎គឺខ្ញុំនេះមានគេចិត្តយកខ្ញុំទៅចិញ្ចឹមហើយហើយគេនោះណាទិញវិឡាយខ្ញុំហាសែនស្គមស្កៃហើយទិញណាឡានឡងនេះសើឲ្យខ្ញុំទៀតណាណាខ្ញុំប្រាប់បងឯងទៅគេយកខ្ញុំទៅធ្វើជាប្រពន្ធចង់គេហើយហាអូនឯងទៅធ្វើប្រពន្ធចង់គេចាប៉ាត់មែនហើយចូលឯងអូនឯងតើស្រឡាញ់បងអូយស្រឡាញ់ស្អីស្រឡាញ់ស្អីបងឯងនោះថ្ងៃណាក៏ដោយឲ្យទៅជួបមកថាយកខ្ញុំទៅនោះអូយឲ្យមកយកមិនខ្ចាត់គេយកតើតមានឡានមានវិឡាឲ្យខ្ញុំអាចខ្ញុំយកអញ្ចឹងខ្ញុំទៅលាបងឯងសិនឲ្យខ្ញុំប្រញាប់ទៅរៀបចំឲ្យវ៉ាន់ខ្ញុំទៅនៅតាមគេទៅហើយណាបាយបាយអូអូអូបងមកមកអីទៅឡងបងម៉ាទេឡងទេដាក់យ៉ាទេឡងអើយអានេះគូ
ម៉េចងក់ម៉ាបងឈឺក្អួតឈាមដូចអុកសរ៉ែនអូអញនឹកយ៉ាងកើតទៀតនៅជ្រៀងកើតតោះមានបានកើតទេបើវានិយាយតាមទៅវាតំមុខវាហើយដូចគ្មានអត់ដែរលើបបួរអនាគតអំណោះបួរតែបងរត់ដូចគ្មានបញ្ញាយ៉ោចអីទៅតោះអត់បញ្ញោចទេបងឈឺក្អួតឈាមដូចអុកសរ៉ែនអើយហេតុអីហេតុអីស្រីវេសប៉ាស្រីទូរទុកស្រី21អ៊ីងអើយតឡាញ់យើងហើយបោកប្រាក់នេះបានចំចង់ស៊ីស្រីមយើងមែនស្រីចង្អែហើយចង្អែហូបអត់មានអីមកតស្អីប៉ណ្ណឹកទៅនឹកមកអត់ប្រយោជន៍ម៉ាស្រីម៉ាកណូទៅចុះយើងក៏មិនខែយើងក៏មិនខ្វល់ហាណែមិនដែរអូនខោតអូនពុយណែណែឲ្យជាងគេធ្វើបន្ទប់ខាងក្រោមអញ្ចឹងសម្រាប់ឲ្យអូនឯងសម្រាលបុតហ្នឹងយ៉ាងមិនដែរហាវាល្មមហើយម៉មស្អីវាសមហើយវាបាញ់ហើយម៉េចម៉េចវាម៉េចអត់មើលហ៎មានផ្នែកនេះប្រស័យអត់អើយចំពងមើលតែហ្នឹងហើយចោលបុយឲ្យគេមកក្រោយហេតុអីក៏វាតាខ្ញុំអូនិយាយរឿងពោះធំតាគ្នាហ្នឹងបងនិយាយចឹងហើយមកចំណាយអីនឹងខ្ញុំក៏ទៅសើប្តីយើងដែរគាត់ឆ្លាគាត់ឆ្លៀវវៃណែបច្ចេកទេសឲ្យប្រពន្ធទាំងពីរហ្នឹងបាននៅជាមួយគ្នាឲ្យវាស្ថឹមថៃហើយបងធ្វើហ្នឹងក៏វាស្មើគ្នាបងមិនលំអៀងទេបើឲ្យខាងនេះមកជីអើខាងនេះមកជីជុងកាអើខាងនេះ 2G មកខាងនេះ 2G បន្តិចព្រោះឯងហ្នឹងវាដើមគេបន្តិចហ្មត់ហ่ะមកមកក្រោយខ្ញុំហ่ะពោះធំជាងខ្ញុំខ្ញុំនេះយើងស្ពៀតជាងហ่ะខ្ញុំដើមហ่ะគួរតែធំជាងវាអង្គួរណាឲ្យខ្ញុំស្មើវាព្រោះចំទូជាងវាវិញផងអូធំស្អីទូស្អីធំខ្សែដៃហ្នឹងហ่ะធ្វើឲ្យខ្ញុំពីតឡឹងឲ្យទៅធ្វើឲ្យវាមកតឡឹងឬក៏ 8G ឲ្យទៅខ្សែកងោចឹងណាតបិឯងហ៎អីតែអញធ្វើអញធ្វើស្មើគ្នាហ៎ចំណែននឹងចំណែនតាប៉ុតទៅខ្ញុំមកក្រោយគេវាត្រូវតិចជាងគេមកឯងនៅប្រពន្ធដើមមុនខ្ញុំវាយូរជាងខ្ញុំមិនច្រើនជាងខ្ញុំព្រោះណាខ្ញុំនឹងវាទឹកច្រើនជាងហេហូចទឹកស្អីនេះហើយអាទឹកមាសហ្នឹងវាពេញទឹកជាងហ្នឹងបានហើយបានហើយឈប់តែចែកគ្នាទៅអត់ប្រយោជន៍ទេណាខ្មាស់ញៀតចិត្តខាងអញ្ញាយបុកៀបសួរអាដាមេងមេងមេងចាបុកបុកមេងទៀតសួរយ៉ាមិនស្អីគេហ៎មេងមេងអូយមានសួរពីណាហ៎ចាស់បុកអើយប្តីខ្ញុំសុំមានប្រពន្ធមួយទៀតស្អីហ៎នាងស្រីនេះស្អីនឹងម៉េចទៅមើលអាកុយប៉ុនចង់បាទម៉ែហ៎ប៉ុនទី2ប្រពន្ធភ្លួយាយប្រពន្ធភ្លួអាកុយបាទណែបបមនុស្សគេមានផ្ទៃពោះមានកូនអានឹងគេហៅកូនភ្លួបើឯងប្រពន្ធភ្លួម៉ែឯងចង់យ៉ាងម៉េចហាម៉ានេះមានសួរម៉ាក់មីម៉ាក់ដើមភ្លួម៉ាក់មីងភ្លួអូអានេះម៉ាក់មីងភ្លួដែរម៉ាក់មីងភ្លួគេចៃម៉ែឯងនឹកឃើញយ៉ាងម៉េចដែរទៅយកប្រពន្ធពីអាកុយហេអត់ចូលអើឯងចេះប្រពន្ធភ្លួបានស្អីអញប្រពន្ធភ្លួដាក់អ៊ំឯងអ៊ំឯងអូអីអានេះអូអ៊ំអូអូស្អីអូឯងឲ្យប្រពន្ធពីរដែរហេអត់ឯងចេះប៉ាំងហ្នឹងឥឡូវឯងភ្លួមិនចេះពីស្អី
បីខ្មោចម៉ែឲ្យមួយទៀតអញមិនចាញ់អាហែងទេហើយមិនហើយមកចង់ស្ដងតកូលបាយយក2តិចទៀត3ដែរអើមើលមនាងហាភូមិណីណាផ្ទះនៅណារួចមកពីណាហាខ្ញុំកើមកភីកភីកភីខ្ញុំឈ្មោះចែកតំចែកតំខ្ញុំមកនឹងដើម្បីមកធ្វើប្រពន្ធចន់បង្កើយហើយមកសុំលោកឪពុកក្មេងនឹងដើម្បីរៀបការពេញច្បាប់ដើម្បីក្រាបក្បាលដល់ប្រទេសស្អីសុំរៀបកាក្បាលដល់ប្រទេសស្អីអូយស្អីឲ្យយំថៃយំស្អីបែរយំស្អីខ្ញុំភើបឲ្យអើឯងព្រមអើយព្រមតាអើយ៉ាងហីបានខ្ញុំទឹកខ្លួនហ្មងឯងមើលមើលរាល់ថ្ងៃហ្នឹងព្រោះឯងពីរៀបកាដល់ប្រទេសស្អីអាអញធ្វើសំរុំឲ្យឯងកុំឲ្យខ្មាស់ញៀនជើងខាងម៉ែវាចាអូនស្រឡាញ់ទាំងពីរចាយើងញៀនយើងជាណាព្យាបាលយកលុយ500ទិញក្បាលមួយមួយរៀបចំហូបមកវាណាអូសែណាហើយអើសំរុំឲ្យសែក្បាលមួយមួយហ្នឹងហើយលុយក្បាលមួយមួយហ្នឹងស្អីឡើយចេះទៅកុំឲ្យយើងសុំក្បាលជ្រូកមួយអើយកក្បាលជ្រូកស្អីឲ្យមើលមើលអាយមើលឲ្យចង់ធំធំអីឲ្យមើលប្រមាណអ្នកសមាជិកគូសាយើងបើឲ្យឡើងពីហ្នឹង3ថ្ងៃ4 5 6 7 8 9អត់ទេទៀត10 11 12 13 14 15ហ៎ដែរអើដែរមិនឲ្យប្រណាំងគ្នាទៅទៀតទៅដូចតែគ្នាហ្នឹងនេះនេះដែរមិនទេនេះនេះមិនរាប់ទេសមាជិកចឹងចឹងទៅស្មានៅក្នុងហ្នឹងរហូតអីបងមិនថាមិនគិតរឿងប្រពៃនេះឯងគិតឲ្យប៉ុន្តែចេះបើឲ្យគាត់មានប្រសាសន៍ចឹងឯងតាមឲ្យទៅមិនអីទេចាំបងគិតថាក្បាលជ្រូកមួយទៅវាសំរុំយើងឲ្យអីទេបើមានគ្រួសារណាមានញាតិមិត្តឯណាកូនកាភីណែលោះងំតែខាតបងអីមានណាមកស៊ីកាក្បាលមួយមួយហ្នឹងបានហើយតែខ្ញុំចង់ឃើញខ້ອຍប្របីនៃខ្មែរយើងណាបងមានតែខូចអីផ្សាយនឹងត្រូវទៅអូមានប្រលាប់ហើយមកឆាក់របស់យើងទាំងសំប្របីនេះមកហ្នឹងបើនិយាយរឿងឆក់អញ្ចឹងហ៎ឯងយកវាចាក់ទប់ទល់ពីណាប្តីអូនយាយលេងហ្នឹងមេញទុកអារឿងក្មេងក្មេងយាយលេងយើងចាក់ដៃអស់វិញហើយចែឲ្យវាអើយចាំមានលុយមានកាក់យើងគ្រាន់តែសែនម្ដងអសន់នៅតែពេលមានលុយមានកាក់ចាំកាក់ហឹកហាក់អើព្រឹងអូស៊ីទៅបានលុយមកយកឲ្យអញអញកាឲ្យហើយតែឥឡូវនេះឲ្យវាវាម៉េចទូរឿងយើងសិនរឿងស្អីកូនខ្ញុំកាត់មកធ្វើហាប់មកឆ្នេរទូយូរតែអានេះឆ្នេរអានេះដែរអូយហាប់មកឆ្នេរស្អីកូនកាត់មកគិតរឿងស្អីគូកណ្ដាលទៅបើស្ដីអីមើលថានេះកើតតាមលមកផងហ្នឹងព្រោះតែចាប់ផ្ដើមឈឺពោះអូពេកឆ្មមតន់រុញលមកទៅកើតងាប៉ាន់ខ្ញុំកូនដំបងណាដំបងមិនដំបងស្អីខ្ញុំកូនស្រីនេះកូនទី2មិនដឹងកូនស្រីចឹងមកខ្ញុំធ្វើបបោស្ដីហ្នឹងហាប់បើស្ដីហាប់បើស្ដីគូកំណាត់បើអេស្ដីណាលោកអេស្ដីណាអាប់ប៊ដេជូណែមិនទាន់កើតមកធូយូធូតាំងអីអើយតាំងធូអីថ្ងៃនឹងគ្នាមកកំប៉ុងចូលផ្ទះទេអឺឡៃនឹងមើលថាឯងមិនធ្វើនឹងវាក៏អត់មើលអត់អីអើយជិះបាក់ជិះញៀមឲ្យឯងធ្វើទៅគឺបានអូនហ្នឹងឯងស្លោស្លុកអីហ្នឹងជ
ចាំតែបន្តិចសាបន្តិចទិញគេទិញឯណាអង្គុយតែមានលុយទិញនោះគាត់ថាប៉ុណ្ណឹងខ្ជិលស្អីវាដូចជាហាត់ប្រាណដែរនេះគឺយ៉ាប់មែនអាកូនមួយហ្នឹងគឺស្មោះហ្នឹងមិនដឹងទៅណាទៀតគឺយ៉ាប់តែមុនវាឲ្យឯងនេះកាបីទុកទ្រុបចិត្តផ្ទះហ្នឹងខ្ញុំរឹងខ្ញុំមិនព្រមស្ការមានអីថ្ងៃមុនចាក់តពូវែកគេមកកន្លែងអាទុកទ្រុបនោះមានអីមកឆ្នាំងឯមាត់ចឹងវាហត់ឲ្យឡើងអាលីងខ្ញុំឲ្យទុកឲ្យបន្តិចវាអាកូននឹងវាចំឯងធ្វើអីវាចិត្តតែខុសព្រោះដល់តែធ្វើទៅវាដែរបើថាវាចាប់ណាមួយនឹងអូនៅនោះតែណោះនៅស្រុកនៅភូមិនឹងអ្នកណាក៏គេសរសើរដែរថាស៊ីត្រូនឹងជាមនុស្សចិត្តបន់ចេះដាក់ទៀនដល់អ្នកខកខានតាមថាហើយព្រោះថាខ្ញុំនឹងវាត្រូវតែផ្សំហូលុយរកទុកសម្រាប់កូនប្រពន្ធព្រោះនៅផ្ទះនោះមាត់ដូចកដាច់អីចាំស៊ីស្រាប់អីស្រាប់បើមិនធ្វើអញ្ចឹងក៏វាមិនកើតឃើញតែមកសុំគាត់មិនក៏បានតិចតួចជាស្អីក៏យកដែរឲ្យទៅថាឲ្យព្រោះដល់ថ្ងៃក្រោយបានដឹងខ្លួនថាម៉េចអូគួយពុំមកធ្វើស្អីចេះមកហើយពុកអើមកលុយទៅផ្សារហ៎ទៅលុយទៅផ្សារទៅផ្សារចាទិញអីទិញមហោបហ្នឹងអូយកូនអើយមិនទិញមហោបទេអាក្ដាមពីម្សិលមិញដល់3 4ដែរហ្នឹងស្អីទៅដល់ម្សិលមិញហ្នឹងងប់អស់លេខខ្ញុំសង្ហាមិនទៅខ្លោយកើតខ្ញុំចោលអស់លេខហ្នឹងយកកូនអីចង់ទៅទិញត្រីអាធំធំមកពុកយកមកស្ងោជ្រក់ទៅជាងទិញជើងជ្រូកគេមកខអញ្ចឹងចាអូយកូនអើយកូនអើយណែគាត់ពីគាត់ណែនៅតែ5,000ហ្នឹង2,000ហ្នឹងទិញគ្រាន់ហើយអួយពុក2,000ហ្នឹងស្លោមកឆ្ងាញ់ស្អីត្រីរាប់ផងខជើងជ្រូកផងខ្ញុំថាចង់ឲ្យផ្លែកមាត់ម្ដងពុកឯងឲ្យតែ2,000ហ្នឹងតែមិនបានសុំចៃយកកូនទិញត្រីច្វាមកអួយបើមិននេះទិញតកួនបន្តិចមកបើថាអត់តកួនស្លឹក7បើថាអត់ស្លឹក7ទេបើតាក៏ផ្លោកទៅអួយពុកឯងអត់ស្លឹក7តកួនត្រីច្វាហួងថ្ងៃពេកឲ្យចឹងមិនខ្ញុំអត់មានវីតាមីនខ្ញុំទៀតទៅទៀតទៅពុទ្ធោអើយវាមិនដែរយើងហូបនឹងវាទៀតដោយសារយើងអូនចឹងអត់វីតាមីនឃើញតាំងពីមុនខ្ញុំអត់តមកនៅពុកឯងខ្ញុំខ្ពស់ណាដល់ពេលឥឡូវខ្ញុំឥឡូវអត់មានទៀតវីតាមីនប៉ោយើងខ្ញុំទៀតទៅទៀតទៅណាយើងហើយ1,000ទៀតមកពុកបានឯកូនអួយកូនឯងយកតែថ្ងៃហ្នឹងអួយយើងអស់ថ្ងៃហ្នឹងស្អីឡើងបានស្អីសុំចៃទៅកូនទិញប៉ុណ្ណឹងហ៎នឹងក៏បានណាចាធ្វើទៅពុកហូបអីក៏ហូបបានដូចគ្នាទេពុកអត់រើសទេណាកូនក៏បានពុកឯងទៀតដែរក៏បានដែរប៉ុណ្្នឹងសុំចៃកូនឯណាអើយចាស់ឆ្លៃហើយចាស់ឆ្លៃពូពួកឯងថៃបងណែណែលោកពូមានរឿងអីអើយជីវិតតែជីវិតរឿងអីរឿងអីហេតុអីបានជាមកបែងចែកជីវិតឲ្យប្លែកពីគ្នាអញ្ចឹងលោកពួកឯងជួបបាត់លុយមនុស្សដូចគ្នាសោះនឹង
ណាមានបាត់អីកូនណាណាណាបងចាស្លាយណាណាប្រាប់ប្រាប់ខ្ញុំអើយមិនចាំមកឲ្យអ្នកមានស៊ីហើយនឹងអ្នកអត់ស៊ីមិនក៏មកឲ្យមានស៊ីទៅអស់គ្នាទៅមានរឿងអីហើយបងស៊ីត្រោហើយបងស៊ីត្រោបងឯងឈ្មោះស៊ីត្រោហើយខ្ញុំនឹងហើយអូយអ្នកសក់គេពេលអាប់មកបានចាំមកទៅខ្ញុំមិនចង់និយាយទេអញនិយាយនិយាយបានមកទួបាននិយាយទៅខ្ញុំឯងទៅតាមម៉េចយីលោកអាយអស់ហើយបងស៊ីត្រោអីម៉េចម៉េចអីហេតុអីក៏យាយក៏ពួកឯងមានរឿងអីប្រាប់ខ្ញុំឲ្យផ្លប់ផ្លប់មកមិនខិតអត់មេត្តាលោកអើយមើលមកជាមនុស្សគេឯងណាមិនក៏វេទនាមិនឡើយអូយបងពួកឯងអត់និយាយចឹងមកអីខ្លួនអត់អីស៊ីអត់អីស៊ីចាំមិនក៏មិនទៅនៅវត្តអើយទៅនៅវត្តណាលោកអើយយើងទៅមនុស្សដែរទៅនៅវត្តមានទៅតាមចាស់អានលោកលោកចេះធ្វើស្រែធ្វើភ្លឺអីលោកពួកឯងអត់មានអីស៊ីចុះថ្ងៃហ្នឹងអត់ទេបងអត់ឯងក៏ធាត់មកមែនហើមហ្នឹងអីហើមឡើងហើយហើមចុះរងឯងហូបអីចុះអានហើមអើយជូកាលទូអើយជូកាលហើយជូកាលអត់អីស៊ីហើយនិយាយតែកន្ទាវហេប៉ាកន្ទាវក៏គាត់មកជិះខ្ញុំកន្ទាវតែសល់ពីគេហ្នឹងអូកន្ទាវសល់ពីគេហ្នឹងពួកឯងហូបហ៎អូយពុកឯងពុកណាត់គាត់ណាពុកអើយធ្វើម៉េចទៅចូលតាបងឯងមានចិត្តតបលាស់ជួយអ្នកក្រីក្រចូលមកឯងជួយខ្ញុំមកអូអត់អីទេថាតែខ្ញុំម្នាក់មិនជាល្បីឡើយតែពីរបីនាក់ហេពួកឯងមានប្រពន្ធមានកូនត្រូវតែមានតែត្រូវតែឯកូនម៉ាណែអេសួរច្រើនណាស់មីនាគេអញក៏បាក់ឆ្លើយដោះសារចងងប់ហើយហ្នឹងវាមិនដឹងបើវាសួរណាពេលកូន5នាក់បន្តក្រោយកូនច្រើនម៉េចអីចូលអាណាដឹងអើមកតែវេទនាអញ្ចឹងនេះណាយកណៃកោជួយ1000ណា1000មកឲ្យ1000ស៊ីអីគាត់អើយ1000នឹងស៊ីអីគាត់មកធ្វើបន់ធ្វើឲ្យស្មោះក៏មកឡោះតែ1000នឹងគាត់មកអើយអូយប្រមាណអើយកូន5នាក់គិតមើលទៅ5នាក់នេះមិនគំចៃណៃកូននឹងដាច់ពោះកូននឹងស្អាតពោះអេកុំឲ្យយំនេះជួយ1000ទៀតអើយគេតាអ្នកមានអ្នកសាខ្សត់ដោយចពតពតពីក្រៅលោកអើយអញបាន2000ហើយទៀតមកមិនគាត់ម៉ាណែ5000ដល់ដល់5000អញ្ចឹងហើយអើប្រមាណហើយ2ណែ3មិនមានឲ្យ2000មិនចឹងអេចាំទៅទៀតណែយកអញបេតនីមកដេកតាមយេ5000ហើយអស់ហើយអស់ហើយផ្ដាច់ទីនោះអើយបើអស់ហើយសូមអរគុណធ្វើម្នេចពេលវេលាតែបានលុយឲ្យនៅទៅរងាប់អីទៀតអរគុណខ្លាំងណាស់អើយចេះធ្វើបនធ្វើទៀនខ្ញុំសុំទីសានដៃអរគុណទុកជាមុនដល់មានស្នាចិត្តធម៌មេត្តាអើបៃអូយពីមហោបមកញ៉ែណាយយើងមិនធ្លាប់អត់ឃើញគេអត់ទាំងវាអាណិតគេអត់គេអើក៏ឲ្យមកវិញហ្នឹងមកវិញហើយអើតោះហូបបាយហូបទឹកឯងហូបបាយអូបបាយអីមិនទាន់ពេញមហោផងអើ
អូយឲ្យឯងទិញមិនឲ្យលុយប្រពន្ធខ្ញុំទិញហូបឲ្យអីបើពុកដាក់ទៀនទៅពូមិញអស់លេងឯហ្នឹងអូនេះទៅ5000ឲ្យ5000ហ្នឹងដាច់ហើយចុះឯងមកវាធ្វើការហ្នឹងដើរតាមវាលស្រែមិនក៏មិនលូកក្តាមចាប់មិនកើតវាមកតាមឯណាគេឆក់អស់ហើយអូឯងគិតទេឯងចូលស្រែគេមិនបានគេមានកម្មសិទ្ធិគេរៀងរៀងខ្លួនណាអាមួយនោះវាកំតត់ជាងឪនោះឪឲ្យវាទៅណាអត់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 មានអីហូបអាលីងអស់ហើយនឹងឲ្យអស់ហើយដល់ហើយចិត្តល្អហួសពេកហ្នឹងហើយដាក់ទៀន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 ឯងអត់គិតខ្លួនឯងទៀនឲ្យតែគេធ្វើបុណ្យធ្វើទៀនឲ្យស្មោះណាកូនឲ្យស្មោះបាទនឹងមានហូបទឹកទៅទេទេតែអត់បាទមកមកមកចឹងតោះឯងតោះមកបាក់បាក់ដល់ហើយវាគិតតែមិនគិតឲ្យអញខោដែរហើយវានាំវាស៊ីអីហ៎អានោះបានលុយប្រុចចំងអញហើយដែរនោះខ្ញុំទៅមើលបាយកំអូយសៀតពូហ่าបងអូយកូនដូចមិនទេនេះអូកំរើកកំរើកកំរើកធាក់ណោះកូនចេះធាក់ណោះអូយឃ្លានដល់ហើយនេះឃ្លានក្បាលតម្រៃទឹកនេះខ្ញុំឃ្លានហត់ហត់ណែផ្សែងឡង់កូសើឡង់កូសើហើយលេចស៊ីអូយព្រោះញ៉ាហើយបើខ្ញុំវិញតតើយអត់មានឃ្លានទេឃ្លានតែក្បាលអីក្បាលអីឃ្លានទាំងអស់ហេលើកលែងតែក្បាលមិនស៊ីវឃ្លានស៊ីដាច់ហេកុំស៊ីសពសារពើជាងនោះបងវល់ឃ្លានមកស៊ីនោះអារបស់ណាមានមាននៅមួយនេះទៅស៊ីហោអារបស់គេហាមខត់មកឃ្លានចាំងឃ្លានស៊ីពោះវែកទៀតណាអូពោះវែកចូលណៃសិតគេហាមខត់ទាំងអស់អាកូនចងាយលឹងអឺអីនិយាយហ៎ឃ្លានឯងឃ្លានឃ្លានស៊ីបកងឃ្លានស៊ីពោះវែកអុយអូយហ្នឹងឯងមិនឃ្លានឃ្លានណានេះឃ្លានគ្រាប់បលមិនណូណែអាខ្វាក់គេមិននិយាយនេះឆ្លើយមួយថ្ងៃដឹងមានជាតិស្អីបានធ្វើឲ្យពោះអូនវាធំលឿនម្លេះនេះកុំញ៉ៃខកស្ដាប់មើលជាតិអីវាធម្មតាទេចឹងហើយរសជាតិដូចទឹកខ្មុំតែមានឯងមួយខែពីរខែរហូតដល់9ខែ10ថ្ងៃ5ថ្ងៃបានបកើតកាលនៅម្នាក់ឯងអត់មានទេដល់ពេលមាននាងនេះមកមានហ្មងអើប្រជែងប្រកួតប្រជែងហ៎អូនឯងអូនកុំឃ្លានសពគេគ្រប់ទៅមើលអើយអស់ស្ទះគ្រាន់តាក៏យាយណាអើយមើលអញមើលមើលចៅអញមិនដែរអីយ៉ាដុំឆែកចៅធាក់តាបងទៅកូនទៅម្ដងមើលថ្ងៃគ្រាន់បើឲ្យប្រកែប្រហែលអញដែរអកុយហ៎ហេអីអូស្រួយតែលេមទៅបើមិនចែកទេកូនវារាន់កូនវាចាំរាន់ណាពុកហ៎ពុកខ្ញុំឃ្លានឃ្លានស្អីឃ្លានបកងអូឃ្លានដើរទៀតឃ្លានដើរហើយឃ្លានព្រៃឆ្លាមទៀតអូខ្ញុំឃ្លានស៊ីក្តាមសមុទ្រឆ្លាមសមុទ្រទៀតហើយឃ្លានពោះវែកអូពោះវែកដើរឲ្យពុកអីឆ្លាមឲ្យខ្ញុំសុំលុយទិញឲ្យកងខ្ញុំពុទ្ធិដាក់បានទេឯងបាននិយាយពីរឿងលុយកាក់ទេធ្វើយ៉ាងម៉េចបានឲ្យប្រពន្ធឯងស៊ីស៊ីទៅរឿងលុយដែលចេញផ្ទះដាច់ខាតគឺអត់ឯងយល់ទេតែធ្វើមិនបានធ្វើទៅអញទៅមើលប្រពន្ធអញប្រពន្ធអញក៏មានចិត្តពោះចិត្តគ្រប់ខែ
ចឹងដែរបងបងទៅទៅខាតណាបងទៅរកឲ្យឲ្យអូនឯងហូបណោណាបងណាអូនចាំញ៉ាំកាពើទិញកាពើអូនមួយណាកាពើនេះគ្នាទៀតបងទៅឲ្យណាបងទៅរកថ្ងៃនេះបងទៅរកឲ្យហូបណាអូយអត់ណាស្ដីណាលកោយើងបើយើងមានកូនតឯងកូនយើងនេះទទួលគ្រាប់សម្បត្តិទាំងអស់មិនមិនកូននេះឯងឯងណាឯងនេះមិនមិនមិនកូនខ្ញុំបង្កុយមកខ្ញុំប្រាប់ណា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 អូយកូនកូនបានទៅលោកកណារនេះមកពីនាងឯងចឹងឯងមកពីនាងឯងនេះស្អីនាងឯងស្អីអីចិត្តអាក្រក់ចិត្តអាក្រក់ព្រោះគេមានផ្ទៃពោះឯងផោមដែរយើងមានមកមួយហើយមានមួយហើយតែមិនទាន់មានគេចង់បានមកពីយើងមិនទាន់មានកូនស្អីអូយអបអើយអបអើយមកមកអើយឈឺចិត្តណាស់អើយបងញ៉ៃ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 ស្អីញ៉ៃញ៉ៃហ៎អបអើយបងបាក់យើងមិនបាច់យកកូនឯងណៃញ៉ៃចាំឯងទៅសួរអលហែងកូនកូនមកពីអលហែងតើតែពួកឯងមិនប៉ុណ្ណឹងនេះអូស្អីកោតកាស្អីអីក៏មិនត្រូវគ្នាហ្នឹងអាបាញ់ប្រពន្ធណានេះបើអាប៉ោយមិនក៏ឯងមិនមើលម៉ែហេជួយចាស់ណាជួយអែលតិចតួអែលអីយ៉ាអើយលោកអើយលោកអូយបំមកដល់មិននឹងម៉ណាឯងតើយអាប៉ោយអើកប៉ែជួយចកជួយចកណាអូយចុះមិនក៏មិនទៅដាំបាយស៊ីស្អីដាំបាយបាទដាំបាយមិនកើតបិទចេះតែវៃមកវៃមកគ្រប់ទីកន្លែងអញ្ចឹងអ្ហ៎អូយកប៉ែចាអូយបងគេវៃវ៉ាមិនឯងមិនទៅដាំបាយអូយដាំមិនកើតបូនភ័ក្រពេញពោះហើយណាចាំអូយចាំអ្នកណាអ្នកដាំបាយអើយអូយអញអ្នកដាំឬអូយចាំមែនទេអើយយ៉ាប់ដាំអើយខ្ញុំមិនជួយទៅឯងចាំអញដាំបាយហ៎ខ្ញុំបោកកូននឹងឯងអូយយ៉ាប់បែរទៅអាប៉ោយអាប៉ោយអូយបាយមកនេះអញសប្បាយហ្នឹងអាប៉ោយពួកឯងបានពុនពីហៅនឹងពីមកណាអីឯងថាសប្បាយអាពុកអពើតានីឯងមើលទៅម៉ែឯងមួយមីងឯងមួយពីររួចបងថ្លៃឯងពីរមកតបកើតមកផេះពេលតបឲ្យប្រាប់ឲ្យអូយយ៉ាប់ពេលពេលអឺមីងខាងមីងអឺម៉ែខាងម៉ែអូអូចុះបងថ្លៃឯងនេះណាបាត់មកកាយទៅតតតឡើងទៅលើតបម៉ែឯងណាទៅអូចាប់មែនទេណាជានេះក៏វេទនាម្ល៉េះទេវើយតែមានប្រពន្ធមួយកែវាមិនសូវពិបាកមិនសូវព្រួយតែមានប្រពន្ធពីរតែព្រួយឡើងពិបាកឡើងបានដោយជំនាញសិនស៊ីសមុទ្រគេជំនាញខំម៉ែទុកឲ្យមិនស្មើទុកប្រពន្ធពីរធំជាងគីនីធ្ងន់ជាងធរនីព្រោះប្រពន្ធពីរយើងអាតុងទីនឹងដេញបាទប៉ណ្ណឹងមើលនេះដេញបានតែប៉ណ្ណឹងនេះការប៉ុន្មានការតាប៉ានេះហ្នឹងណាទួចណាបាទដេញទាំងពីរក្បាលឯងឯងទាំងពីរក្បាលណាងាប់ដេញម្ដងទាំងអស់ហ្មងអើឯងបើដេញបានតែមួយក្បាលវាតិចបាត់ហើយតួតួនេះនេះវាខ្វះមេហ្នឹងអត់មានរាប់មើលច្បាស់ហេខ្ញុំរាប់ឲ្យមិនសារតែខ្លាចវាជ្រុះតាមផ្លូវសំដានលុយចងកស៊ូជ្រុះហេអេណាទុកចិត្តហើយឡើយឡើយមកមកមកចុះហេតុអីហេតុអីក៏មានទិន្នាម្ល៉េះវាមិនវាមិនវាមិនឲ្យលោកម្ចាស់អ្នកមានគុណអើយលោក
អើខ្ញុំចង់និយាយទេមកខ្ញុំនិយាយទៅហាក់បីដូចជាខ្ញុំមានដៃមានជើងឯណាដើរមកសុំទៀននៅប្រទេសសប្បាយអញ្ចឹងហើយខ្ញុំសុំលុយលោកតិចតួចប្រពន្ធខ្ញុំទៅងន់ពោះធំហើយនាងខ្ញុំសួរថាឃ្លានអីស្វាយទេម៉ាក់ប្រេងប្រាងទេស្អីទេទាំងអស់មកជួស្វាយយុយទេតោះគេគិតអីចង់អីចង់អីបាយធួរឲ្យឲ្យពួនហ្នឹងហើយ1000ទិញគ្រាន់ឯង1000ហ្នឹងស៊ីគ្រាន់ឯងអេយ1000ទិញគ្រាន់ឯងបកង1គីឡូបានគិតមើលអូនអូនអូនគ្រៀនបកងហើយសុំគាត់គាត់ឲ្យតែ1000ខ្ញុំទិញឲ្យគ្រាន់គាត់មើលពូថែមទីទួយទៀតមកពូឲ្យពូងាប់ឲ្យប្រពន្ធអីមកក្រអីណាកូនអើយអូនបាទហីឲ្យក្រអីមកសុំគេឲ្យរកសបកងហាអរគ្លៀនគិតមានរឿងក្រមានណាពោះធំយកក្រឲ្យគ្លៀនមើលទៅគ្លៀនយ៉ាងកូនឲ្យគ្លៀនណាមើលណាប្រពន្ធខ្លួនឯងគ្លៀនវិញគេមិនមកមើលយីឲ្យមកឲ្យមកកុំដៀលអូនអើយអូនគេរៀនគេដៀលបងគេដៀលបងឲ្យអូគេដៀលបងគេដៀលបងកូនឲ្យគេមកមើលមើលណាមើលណាមើលណាយកទាំងអស់នេះយីអានោះមកមើលមកមើលនឹង1គីឡូម៉ានប1គីឡូអូយមកគីឡូប្រមាណមកគីឡូប្រមាណក្រោយទីមកគីឡូប្រពន្ធស៊ីសិនទៅហើយគាត់មកមើលណាទិញតែគៀបមួយអត់បានមកគេមិនលក់អើយអូយប្រមាណមកគីឡូនោះបងគង30000អូយ30000មើលគីឡូប្រដាមកគីឡូ30000ណាគីឡូ30000មកគីឡូ30000លើកណាទិញមកគីឡូបានហើយណាអើយគីឡូគីឡូគីឡូមិនបើថាធ្វើបុណ្យទៅដល់ត្រាអើយធ្វើដល់ព្រះនិព្វានហងព្រះនិព្វានហងណែអើយយ៉ាងឲ្យតែមិនទាំងអស់ចឹងគាត់ខ្ញុំចាំដេញតុងទីនបានណែណែមិនគឺទៅបុណ្យគាត់ឆ្លួតទៀតដល់ត្រើយអីឲ្យអញអញចាស់ហើយណាហើយលោកជាតិក្រោយទៅអញបានទៅពេលអាលោកសូមឲ្យអ៊ំចំងចំើនឲ្យអ៊ំកបតែសក្តីសុខដូចចំើនសាប្រពន្ធឲ្យប្អូនប្អូនបានលុយឲ្យអរគុណច្រើនទៀតទៅហើយហេតាំងហើយចាក់ខ្ញុំហ៎ចាណោះតែច្រឡំអើយម៉ែអូមិនមកមកបានលុយឲ្យមិនលេងសុំម្ដាំផ្ញើណាមិនថាសាខ្លួនហងយល់ដល់មានលុយមានកាទៅទៅចាយចាយទៅស៊ីស៊ីកុំឲ្យអត់អូនអើយបងបានលុយឲ្យអូនអើយអើយទៅតែចង់ទីនរុយចង់ទីនបងអើយបងខ្ញុំចាំបានហូបខោជើងឈូបងឲ្យលុយបាត់ហើយព្រះនិព្វានប៉រលោកអីអីកោរាកោបើយើងធ្វើបន់ធ្វើឲ្យស្មោះគេបាក់ចង់បានប្រមាណយើងមានប្រមាណឲ្យគេអស់ទៅគេលោកវាបន់នឹងវាធ្លាក់មកដល់ទុកមកដល់កូនឯងណាបានសក្តីសុខទៅអនាគតវែងឆ្ងាយណាកូនមិនអើពុកចំជូនបន់ទៀនដល់កូនហ្នឹងឲ្យបានកូនឯងឪហ្នឹងឡានឋានសួគ៌ជាមួយគ្នាណាកូនឥឡូវយើងបានឲ្យស៊ីកូនអើអើបុណ្យឡើងឋានសួគ៌យើងបាល់សិនទៅណោះយើងតាមបាល់ហ្នឹងអើ
យអប៉ោយអប៉ោយកម្មពីលោកីមែអប៉ោយតប៉ែអើយខ្ញុំឃ្លានប្រកងអូយប្រកងអើយវាអើយអើយខ្ញុំឃ្លានក្អែបមកអើយក្អែបមើលចុកកូនម៉ែកូនឃ្លានថៃឆ្លងអូយអញមែនអ្នកចាប់គ្រឿងសមុទ្រទេនេះឌីខ្ញុំឃ្លានបកាហើយអូយស្អីទេចាយឯអប៉ោយនេះអូយឯស្អីអប៉ោយឯស្អីទេ4,000 9,000មកនោះហេនិយាយថាផាមិនមានទីពោះមានទីពោះឡើយអើយកទីពោះពោះដែរមានទងន់ម៉ែអូមីងទីពោះស្អីអត់មីងចាម៉ែយំម៉ែម៉ែយូរទៅវាបែកម៉ែអូម៉ែម៉ែធំតែទូចបងខ្លៃបងឃ្លៀននឹងអស់អើហើយខ្ញុំបងឃ្លៀនណៃតែឃ្លៀនស្អីដែរអបើងัวបដោយអើយអបោយអបោយស៊ីកពើកពើខំក្បាលហើយងัวបោះអឺតែយំហេចុះយំស្អីឃ្លៀនឃ្លៀនអើយយំយំយំតែខ្លៃថ្លើមអត់ហឹងអើយប្រពន្ធហើយមើលឲ្យចុះហ៎មីមីអើមីអើអូយអបអូនម៉ែម៉ែអូបានលុយពីណាច្រើនណាស់លុយបានហើយនេះកុំតែបានតាមួយក៏ទៅជាអពុកនេះខ្ញុំសុំតែខ្ជិបមកនេះតែសុំតែខ្ជិបតាខ្ញុំក្រហ្នឹងហ៎ខ្មួយឯងមកអាយអាយមកឈប់ឈប់ទុកឲ្យអញចាត់ការឲ្យប្រហែល100,000 80,000 80,000បាន2គីឡូបាន3គីឡូទេអាលេខ1ប្រកបអាលេខយកអាលេខ2 1គីឡូវា40,000វាស្មើ $10ឥឡូវវាបាន2គីឡូដែរឥឡូវមិនទេទុកអញចាត់ចែងឲ្យវាយជាលៀសវិញទៅអូយខ្ញុំឃ្លានបកងទៅជាលៀសហាលអាយលុយអាអូយអាបានត្រូវពួកឯងខ្ញុំបើគេឥឡូវបានហើយជួលតែអញ្ចឹងហើយទៅទៅម្ដងនេះឲ្យតែ4នេះឲ្យប្របានស្គាល់រសជាតិបកងចាំអញញ៉ាំទៅតែងយល់ទេបាទទឹកដាំអីបុកណាអើមើលដាំទឹកដាំអីស្ងោអីហើយអាកុយរៀបចំហ៎បាទអញទៅផ្សារអត់ទៅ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 អើតិចមកឃ្លៀតណាអូយណាអើឡាអើយបកងណាបកងណាតិចទៅវាមកកពឹសអូអត់ទៅពួកទឹកមាត់បាត់ហើយនេះរីកកពើបាត់ថាយើងទៅដាំទឹកសំសាត់ប៉ុណ្ណឹងឯងមកដាគ្នាមុខអញអាសមោចគឺយកតែក៏មិនចូលយំគ្នាពួកម៉ាយើងយំហើយយំអីយំថៃអាណាដឹងអាណាដឹងឃើញពួកម៉ាយំអញយំដែរទៅគេអ្នកកំសត់អត់ទាន់ប្រាប់យំខុសរឿងអើចុះហើយមានរឿងអីចុះកុំប្រាប់មកចាំមិនយំទៀតតែមទៀតពួកម៉ាអើយកូនណាស្លាប់ចោលអីស្លាប់ឯណាងឿនៅនឹងអូច្រឡំចេះឯងនិយាយប្រាប់សម្លាញ់ទាំង3នាក់រឿងហ្នឹងវិញចេះឯងមិនមានឪពុកមួយអើហើយនឹងមិនមានប្រពន្ធមួយអើតែឪពុកឯងគាត់ខុសគេអើខុសគេក៏អើអើ
វេទនាណាស់ពួកម៉ាក់ទាំង3នាក់អើស្អីយ៉ាំអញប្រាប់រឿងអញនឹងវាអញចេះអើអញមានឪពុកមួយអើចុះឲ្យកោហូតមកចេះនេះអញចង់គេងមិត្តភក្តិជួយណែស្របគ្នាស្របគ្នាហើយចាំស្ដាប់គេនិយាយឲ្យផុតអារឿងកលៈទេសៈគេកំសត់យ៉ាងសប្បាយនេះសិនចាំយើងអើបើតាមានរឿងអីឲ្យមិនស្ថាបនិយាយព្រាមព្រាមនោះអើពួកម៉ាក់អញ្ចេះឯងមានឪពុកមួយខុសគេខុសគេខុសគេខុសម៉េចចាំយកប្រពន្ធនោះគេថាប៉ះស្រីមិនល្អតែគេថាជឿធ្លុះមានឪពុកមួយលើសពេកក៏ជឿធ្លុះទៅទៀតបានចែធ្លុះដាក់ហ៎ចែធ្លុះឯងចឹងឯធ្លុះដើរធ្វើតបុនចិត្តល្អនោះហួសនិស័យអូពុកពុកពួកម៉ែឯងហ្នឹងណែប្រវេសដអីអូលើសពីប្រវេសដនេះដុបលើដុបហ្មងគេថាភាសាអង់គ្លេសថា double កែខាងដាក់ទៀនឲ្យគេអ្នកណាឈឺទិញទួចយកលើកទៅជួយគេយកទ្រព្យសម្បត្តិទៅជួយក៏អស់អាលីងពីខ្លួនហើយអាខ្លួនឯងនេះលហាមសោះហ្នឹងហើយគិតមើលមើលសំឡាញ់អីហើយរឿងអ្នកភូមិអ្នកស្រុកហ្នឹងគាត់ដាក់ទៀនអញ្ចឹងហើយគាត់ចិត្តល្អមែនទេណែគេរកឪពុកចឹងបានផងហ្នឹងហើយគាត់ធ្វើបុណ្យចឹងហ៎គាត់ល្អហើយមិនទៅទៅថោគាត់ធ្វើឲ្យគាត់ចឹងទៅថោឲ្យគាត់ចឹងអត់ត្រូវឲ្យគាត់ដាក់ទៀនគាត់ធ្វើបុណ្យទូកាទៅជៀនបុណ្យហ្នឹងបានយើងជៀនហ្នឹងហ្នឹងហើយទូកាបុណ្យយើងមកដុនបើបុណ្យដល់ផ្ទះហ្នឹងមកបុណ្យខ្មោចហ្នឹងបុណ្យឯងមិនដឹងហ៎ម៉េចមុខឯងចិត្តល្អហ្នឹងថាល្អហើយណាគេទៅឪពុកចឹងបានហ៎ទៅហើយគេទៅមនុស្សចិត្តធូរសុខទៅបបាអូណាបាបាពីរអ្នកនេះអាម៉េចនិយាយអាម៉េចបនខ្មោចបនស្អីអាម៉េចអើអញយល់ហើយអញយល់ហើយអារឿងចិត្តធัวដាក់ទៀនអញមិនជំទាស់ទេតែគិនតែខ្លួនឯង100រៀបបកនំកងមកហើយរៀបយាមតែដាច់ពីមាត់ប៉ាត់អនាគតទៅមានបនខ្មោចហ្នឹងហើយអញយល់ហើយវាចិត្តទៅពេកហេមិនមែនទេគាត់ធ្វើបនយល់ឯងគាត់តែគាត់ធ្វើបនតិចទៀតទៅយូកាយើងផងវិញយូកាយើងអត់សំណាងយើងបានកូនយើងអត់សំណាងទៀតអញ្ចឹងអាបនណាបនវាហត់ឲ្យហត់ឃើញហីហើយចោលដល់កូនសោយសោយមែនចៃនោះអើទៅដល់មកជួបពួកអាស្កូននោះអត់បានប្រយោជន៍អីសោះបើគិតទៅមែនសោយអានេះចូលលក្ខណៈសង្ហើយសោះបើអាចងល់ហើយណាជួបថ្ងៃណាក៏ឃើញដូចអេតាក្នុងចកាពួកចកាដែកអត់មានដែកយើងស្ដែងទេអានសួរអីហើយស្មានណានៅស្រុកស្រែនោះមានអាណាផឹកវិរៈអានដើរមកកន្លែងហ្នឹងអានដើររើកតុះក្រែលោកវាមានសេះសល់កតុះកតុះបីក្បាលឥឡូវរត់ថាក្បាលហ្នឹងគេគួចកណ្ដុងមានកតុះណាទៀតអើមានស្អីទៀតអើបើអត់កតុះអានដើរមើលគ្រប់ស្រែតគ្រប់អីហ្នឹងក្រែលោកវាទុំអានលួតបេះដាក់នេះមកអើលួតទៀតលួតទៀតចេកក្លាមកលួតលោកអានមែនលួតទេអានរើឥឡូវដៃនេះអាគេអត់យកអានរើដាក់នេះនិយាយពីរឿងថាទៅរើសណារើសទៅរឿងគេនេះកំពុងកើតទុកនេះយល់ទេអានស្ដាប់ឮអស់ហើយអាមួយនោះមានសង្ខាមួយអត់ចេះខែរសាហែងមានឪមួយហែងចាំអត់ទៅហែងទៅមើលគ្រូសាគេអីគ្រូសាគេហែងទៅមើលគ្រូសាគេខាងនោះវិថីគេមានប្រពន្ធមកគូស្អីម្នាក់មកគូប្រពន្ធគេមកគូមិនស្អីអញសួរមកគូស្អីកណ្ដុំសាដែលស្មើស្ដាប់ស្មើអត់ច្បាស់មកគូស្មើគេថាពីអានឹងដៀលយើង2ដងអា2ដងអានឹង2ដងអានឹងមកគេមានប្រពន្ធមកគូ2
ចាំស្ដាប់វាគេចិញ្ចឹមសុខសบายគេមានសីមានចុកណាគេចេះចោលគ្នាទៅវិញទៅមកអីអាសីគេហ៎ហើយនិយាយមែននិយាយច្បាស់បើប្តីប្រពន្ធគេពីរនាក់ហ្នឹងគេចោលគ្នាទៅវិញទៅមកអូវាគេជួយគ្នាអូគេចោលគ្នាអាចច្បាស់បើមិនហែង3 4 5រាក់អត់ប្រយោជន៍សោះអញឈលណែដល់កោអូយមិនដែរណាអាប្រពន្ធពីរម្នាក់ពីរឯងនៅមួយគ្នាតើវាមិនដែរឥឡូវបែរអត់ជឿឯងទៅមើលសម្អុយអានអានជូនឯងទៅមើលដល់ផ្ទះគេទីមិនទៅតាមមាលូយើងអាចកែកយីរបៀបនោះដែរទៅពូម៉ាទៅអារឿងឯងដាច់ខាតឯងមិនទៅជាដាច់ខាតមិនមែនប្រពន្ធពីរប្រពន្ធ3ហ្នឹងគំរូវីរភាពដល់អញនោះទេវាមិនវីរភាពទេតែឲ្យសម្លាញ់អីទៅមើលគេវាមិនដែលបានសុខអញមិនជឿទៅអសោះណាអញទៅគិតគូររឿងចំការពោតទៅដែរបើឯងមិនបើឯងបើឯងទៅក៏ទៅទៅអត់ទេមនុស្សមិនដែលណាអត់ទេអត់ទេអត់ទេចង់ឲ្យល្អទៅអញ្ចឹងវិញទៅចុះពូម៉ែទៅចុះបើមានតាមដំណើរទៅអញប្រែអញចង់ឲ្យនាំទៅមើលគេណាឯងហ្នឹងមានប្រយោជន៍អីអត់ប្រយោជន៍អីឯងឃើញស្ដីប្រពន្ធគេឯងឃើញក្រុមគ្រួសារគេគេចិត្តចោលគ្នាទៅវិញទៅមកអានោះឯងទៅមើលហ្នឹងឯងប្រហែល3 4 5នាក់គ្នាឯងហ្នឹងគេលោកឯងទៅឃើញគ្រូគេឡោឯងមកវិញចោលគ្នាទៅវិញទៅមកដែរឯងកុំនិយាយភាកហ្នឹងអញវាចង់ប្រេះដើមទ្រូងឯងនិយាយភាកផ្សេងទេថៃហ៎អាយកុំនិយាយរឿងអើអាហ្នឹងគេហៅពឹងតែពឹងគ្នាទៅវិញទៅមកចឹងយាយចឹងមិនពឹងពឹងអាយថាមិនបានលឿនអត់ស្បាប៉ុណ្ណឹងហ่าចូលអាប៉ុណ្ណឹងចុះឡើងចុះឡើងចុះអត់ទៅទៅទៅអត់ទៅមកសម្ួយអានទៅទៅចង់ដឹងវាមើលអាចង់ដឹងលើកទៅកុំអាមាត់ចាំមើលតើវាក៏អក់យើងកែងកាត់ជ្រុងអើទៅបងមូលូទឹកស្អុយអើយតាំងពីបានប្រកបមកដូចជារៀងសើមាត់អាលោតមួងលេងវាក៏ឈ្នះនេះមីងអត់ប្រកបមីងឯងមីងឯងចេះបានប្រកងហើយប្រពន្ធខ្ញុំចេះបានប្រកងអូយកូនជិះអត់ម៉ាចំណែកខ្ញុំមិនដែលបានប្រកងទេតែគៀបមួយគ្មានផងម៉ាអូយអូតាន់អីទៅកុំលេងសុំមើលគូនមីងឯងតិចមើលអេម៉ែម៉ែអូយមិនឲ្យមីងខំឈូតម៉ែអញមើលចឹងហាគូនខ្មៅមីងខ្មៅម៉ែគូនឯងសោះអ่ะសោះមកទៅបើខ្មៅឲ្យលាក់លាក់ទៅបិទទៅអត់ទេអត់ស៊ីអត់ស៊ីខ្ញុំនិយាយច្រើនពេកខ្លាំងកូនខ្ញុំមានអីចាក់មែនតែនមានអីស៊ីសោយអើយអូយព្រះអង្គហើយព្រះអង្គស៊ីប្រកងឆ្ងាញ់មាត់ហើយប្រមូលគ្នាមកលេងល្បែងអត់ពីលេងល្បែងនាំគ្នាមើលគូអូយមិនយ៉ាប់មែនតែនអាកោអាកុយបាទឯងមិនមកជួយធ្វើការអញណាទេធ្វើការឯងពុំជួយមើលគូនេះឯងមើលគូទេឯងមើលប្រយ័ត្នច្រឡំគ្នាអើយអមហ៎ប្រយ័ត្នច្រឡំអមយេស៊ូមេតួអើចុះពូឯងទៅណាមកលេងអូមកលេងហ៎អើចូលលេងអញជាប់ធ្វើការនេះប្រហើយណែបន្ទុកសួរអមចាអញហ្នឹងគ្រូសាមឯងទាំងអស់អើទាំងអស់គ្នាហ្នឹងទាំងអស់ហ្នឹងអូណ៎ប្រពន្ធអញនោះគយទល់មុខនេះនោះប្រពន្ធអញនោះកូនប្រសាអញចឹងហើយនោះកូនអញបកើកូនអញទាំងអស់កូនប្រសាអើហូចចប់សំឡាញ់កូនសំឡាញ់ម៉ែឲ្យម៉ែពុន2អើអញពុន2កូនអញ2ហើយកូនពុន2ដែរអើហូសំឡាញ់មែនតើបានប្រពន្ធ2កូន2អើមានពុន2ទៀតអត់ចេះខំគ្នានោះយាយយាយមើលអញនឹងឆ្កែហ្មងឆ្លោះឆ្លោះគ្នាខ្ញុំបើខ្ញុំមានពុន2ដូចអ៊ំអែហ្នឹងដឹងពិបាកចិត្តតែម៉េចទេអត់មានពិបាកទេអ៊ំអែអត់ពិបាកអីមានសភ័យអីអញមានតែចេញលុយអីតែអត់ទៅដើរសុំគេទៀតប៉ណ្ណឹងសាច់សាច់ទៅគឺទៀតសាច់ឡើងណែនទៀតយ៉ាងណែនណែនហ្មងអញឈឺផងហើយ
ទៀតបាយអញតិចអូកំឡុងនៅមួមហ្នឹងហ្មងហើយនេះឯងពួកឯងឈឺអានអត់មិនខ្ញុំប្រែវាវាអត់ឈឺបានខ្ញុំនាំវាមកមើលខ្ញុំប្រែវាថាអំឯងហ្នឹងកូនអំឯងមានប្រពន្ធមកគូប្រពន្ធពីរហើយអំឯងនឹងអត់ចេះឆ្លួគ្នាទេអំឯងនៅប្រពន្ធកូនចេះចោយគ្នាទៅវិញទៅមកវាអត់ជឿប្រែវាវាអត់ជឿណ៎កុំមកព្រឹកអញបាច់ប៉ៃលឹងហ្នឹងឯងនិយាយម៉េចឯងនិយាយម៉េចយាយអញកូនអញនិយាយថាក្រុមគ្រួសារឯងម៉េចតែម៉េចខ្ញុំប្រែថាអំឯងនៅកូនអំឯងចេះចោយគ្នាទៅវិញទៅមកមើលឯងមើលវានិយាយឯងវានិយាយអាពេលជួយជួយជួយចោដាក់សួរជួយយកជួយអោចេះចោយគ្នាចេះចោយគ្នាជួយចេះជួយឯងអីថាមិនថាជួយឬអញឮសួរអមយងជួយអត់ច្បាស់អូអូម៉ែនេះសង្ស័យគាត់កម្មវិធីក្រុមគាត់អត់ចេះស្មែម៉ែច្បាស់យីអូអញ្ចឹងវាថាជួយគ្នានេះជួយគ្នាទៅវិញទៅមកអើយចាំតែជួយដែរអើយមិនមកបាច់មកបួយឲ្យក្បួយអាទិត្យអាទិត្យឯងយើងសុំប្រដាប់មកទុកឲ្យហើយតាមមានប្រពន្ធពីរឲ្យវាស្រួលខ្លួនវាមិនស្រួលទេតែប្របាឲ្យគេទេមានធ្វើស្អីស៊ីឲ្យលេងលបែងលេងលបែងមើលកោតគ្នាតែប៉ុណ្្នឹងអាយទៅគ្នាអូមកកោតគ្នាទៀតអើយតែកុំយកតម្រាប់តាមអញសោះនៅលឺទេក្មួយអញអត់មានស្រួលទេតិចទេស្រួលស្អីចុះអត់ស្រួលមិនបានផើមទាំងពីរយីអាយអានេះនិយាយប្រាប់ថាស្រួលចិត្តណាស់នេះអូអញតើអីអញទៅយោអញទៅពួកអញទៅណាអើយទៅបែរទៅបែរស្អីពួកអញមានលុយមកពីណាអញទៅមានលុយអីមករៀនហ្នឹងឲ្យឲ្យឯងទៅពេទ្យអាម៉េចអញទៅងប់ពេទ្យទៅនៅនេះក៏ងប់ដែរហ្នឹងហើយអូអត់ទេពួកអើយឥឡូវឲ្យឯងធ្រមកចុះចុះណែនិយាយវាអូនឯងឲ្យនៅមើលឪនិយាយវាឪគាត់ឈឺអីខ្ញុំដឹងឈឺអីខ្ញុំមើលគាត់មករាល់ថ្ងៃប៉ុន្តែមកពីពុកម្ដាយមានជាតិវីតាមីនជាតិពិលអីប្រសាផងហ្នឹងមានអញ្ចឹងមានបបោឲ្យបិលអីក្រមក្រាប់អញ្ចឹងទៅអូយបងបលបបហ្នឹងហើយបានគាត់ឈឺហ្នឹងហើយហ្នឹងហ្នឹងហ្នឹងហើយត្រង់ហ្នឹងហើយអូឯងមិនគិតជឿខ្ញុំទៀននោះទៀនទៀននោះទៀនអើយមិននិយាយចេះត្រង់ហើយយកអញទៅងប់ពេទ្យអស់ពីខ្លួនអាលីងទៅពេទ្យមានលុយឯណាអត់លុយដាក់មុខហ្នឹងតែម្នាក់ទេបើពីរខ្ញុំចេះយកទៅហើយវត្តនោះគេផ្សាយខ្មោចពីរព្រីមួយហើយអូខ្មោចពីរព្រីមួយម៉េចអូយវាអត់លុយឥឡូវទៅពេទ្យឯណាបើអត់អានេះអញ្ចឹងទៅពេទ្យណាទៅពុកយកអញទៅដាក់ប្រឆាហ្មងទៅអីពុកឯងចម្រាញ់យកកម្លាំងសិនទៅចាំខ្ញុំឲ្យអើវាទៅដាវរកខចោរកខចៅមកធ្វើឲ្យពុកឯងប្រសាអត់មានប្រមាថឪពុកឯងដល់ថ្នាក់ហ្នឹងឥឡូវឲ្យសម្រាកសិនទៅមិនមិនគ្រាអញឯងឲ្យអញដើររួចខ្លួនអញអញដើរអើយពុកពុកពុកអូឲ្យដើរលេងតែហ្នឹងហ៎អើបើបើមានរបស់ចាស់ហើយហ៎ខ្ញុំទៅណែចាយដល់ស្អីអោទៅណែចាយពួកឯងមានរបស់ចាស់ចាស់លូអត់មានស្អីចាស់មានអោអញនឹងចាស់ហើយមកចង់ទិញអោអញឯងអោមកតាហ្នឹងលូអត់បានថ្លៃសតអើកាឆៅនោះលូអត់កាឆៅបាទទេអត់ទេអាហ្នឹងថ្មីព្រោះឯងចង់លូអញហេតុមិនមែនទេលូអត់ហើយអត់ទេអត់លុយអត់លុយបងចាំយេអាចារ្យជឺអើមនុស្សចាស់ចាស់ហ្នឹងក៏ទិញអីហេប្រមាថអោអញមិនទេ
លែងអញទៅវាយវាមកចំបំអេលែងវាយមិនពួកអញធ្វើចឹងទៅទៅឲ្យឯងធ្វើបនដល់ឃើញដាក់ទៀនឲ្យគេសពបែបបបយ៉ាងអស់ពីខ្លួនបនវាជួយអញ្ចឹងសូមបីអីវ៉ាន់ចាស់ក៏គេទិញឥឡូវគេមកទិញឲ្យឯងឃើញឲ្យឯងចាស់ចឹងគេយ៉ងទិញឲ្យឯងទៀតឃើញហាយបងឯងក៏អញ្ចឹងដែរពុកពងឈឺផងនិយាយពាក្យអពមង្គលបាទទូគាត់ណាប្រៀបធៀបលេងឯងមិនប្រមាថពុកគេដល់ណាស់ហ្នឹងមកអញសូមបងពុកឯងទៅសម្ញាំសិនទៅមកអូនយកអញទៅពេទ្យអីចឹងហើយចាំអើចាំខ្ញុំឲ្យពេទ្យមកដល់ហ្នឹងវិញពួកឯងសម្ញាំសិនហើយអូខ្ចប់ខ្ចប់អើអេដល់ឡាដាក់តិចពុកតិចតិចអាម៉ាក់ម៉ាក់មិនទៅហាអាម៉ាក់ហីអូអញឈឺខ្លួនហ្នឹងហាឈឺហើយចុះថាគាត់ស្លាប់ហើយមិនទៅជើងថាអញស្លាប់អញឈឺណាចុះតាលឺតំណឹងថាស្លាប់ខ្ញុំមកខំជួយធ្វើបន់ទេគាត់ឈឺធ្ងន់ហើយអត់មានជីវជាតិអីក្នុងខ្លួនឯងបន្តិចស្រស់ត្រីសាច់អីក៏អត់ដែរព្រោះបើចុះមិនដកមើលពោតឲ្យគាត់ប្រសាហេក៏ប្រសាដែរចំណាំហ្នឹងឯណោះអីទៀតទីឲ្យអញយកគាត់ទៅពេទ្យមានលុយណាហើយចុះមិនយកទៅនេះអត់លុយតែដល់ពួកម៉ាក់ឯងប្រហែលថាអ៊ំហ្នឹងគាត់ខូចហើយហើយនាំឯងមកជួយយើងកំដាំងអើហើយឈឺឈឺអូឈឺស្ដាយខ្ញុំអត់ចេះប៉ែតបើចេះប៉ែតមើលនេះអូចុញនិយាយឈឺអីបើចឹងអានេះនិយាយដែរអត់អីបើសើអត់លីងអត់មានណាកតុយកដោ3ញ៉ើណាស់អត់ទេទៅបាននេះចេះឲ្យពួកម៉ាក់ជួយឯងមកគ្រាទៅធ្វើម៉េចបើសិនជាមានមហូបមហាអីយកមកឲ្យពួកឯងក៏ដូចជាធ្វើបន់មួយដល់ធំផុតដែរមែនអាគាត់ចាស់គុណមហាយទាំងអស់គ្នាយើងអាណិតគាត់ចាស់ឥឡូវយើងតែឥឡូវបើថានេះយកគាត់ចំអាសទឹកសិនទៅអេកុំមួយដាក់ម៉ាក់គាត់អត់ទេអត់ទេឥឡូវមានហូបអីណាមានវីតាមីនគ្រឿងសៅយកឲ្យគាត់ប្រសាយើងទៅរកមើលយើងទៅរកមើលត្រីសាច់យើងនៅនោះទៅយកមកត្រីសាច់ណាចេះដើរចាក់ទៅក្តាមខ្ចងទៅអារឿងចាក់ក្តាមខ្ចងហ្នឹងប៉ះស្រែគេលើកមុនគេស្ដីឲ្យម្ដងពួកខ្ញុំតំណមចេះទៀតគាត់ឈឺអញ្ចឹងហ៎ព្រៃកពេកកពុកប្រសាអត់បានទេព្រៃច िवा យអត់ហូបទេពេលថាបានប្រកងអូទៅអញ្ចឹងបែកឲ្យតំឆ្អឹងហ៎ទៅបានបានទៅរកប្រកងកៅជិតឲ្យគាត់ប្រសាអាប្រកងកៅជិតកពុះហ្នឹងអើហ្នឹងឯងមានប្រកងណាស្រុកស្រែកុំភ្លេចណាលីអីមើលបើថាម៉េចម៉េចឲ្យតំណឹងផងអីយេបើនិយាយថាម៉េចហ្នឹងអត់ទេពួកគេអាណិតឆ្លាញ់ពួកឯងចាប់ប្រតិចារក្នុងភូមិពួកណាតោះយកឲ្យចូលក្នុងផ្ទះសិនពួកឡាចេញចូលចេញចូលងាប់អញហ៎ឥឡូវចឹងគិតម៉េចចឹងអើនៅហ្នឹងពួកមានភៀងសួតច្រើនគ្នាពេកពួកយកចឹងមើលគេចឹងអូយបបាអូដាក់អូយយកថាក្រោយពុកស្រានដាក់ទៀនឲ្យគេទៀតហើយអើយដាក់ទៀនឲ្យគេទៀតគឺប៉ុណ្ណឹងហើយហ្នឹងណាតមមកតមសំដីខ្លះទៅគេយកបានបនច្រើនម៉ាក់ម៉ាក់អើយស្អីឲ្យឯងហ៎វ៉ៃចាំគេមិនដឹងទេហ្នឹងឯងមកខ្ញុំមកមកសុំមកសុំដែរធ្វើផ្សេងគ្នាកុំស្គាល់គ្នាទៅអូទាំអស់អូអីត្រូវអីអានអីអានអីក៏ព្រមនឹងខាត់ឲ្យគេយំវេទនាយ៉ាងដូចណាយកទៅបានមួយថ្ងៃគាត់ឥឡូវយំសុំទៀតមកមកអីត្រូវអើតែគេយកឲ្យគេយំអោយយំសុំតិចតួចហោកបបញ្ញោមបបញ្ញោមបញ្ញោមក្លៀន
ពួកខ្ញុំមានកូនឃ្លានក្រឲ្យឃ្លានមានកូនទៀតអេចុក្រឥឡូវចេះឈប់សិនមិនអើឥឡូវគិតធ្វើបុណ្យដាក់ទានគេនេះគេមកអើលោកអីលោកពួកឃ្លានអ៊ំអ៊ំលើដឹងស្រាប់ហើយមនុស្សស្រីតែឃ្លានណាពួកបាបប៉ុណ្ណាណែដែលមានកូនអូនអើយអាកូនបងនោះទេតណោះដាក់ទានឲ្យគេទៅនោះអញមានអីយ៉ាទៅហ៎អញមានអីយ៉ាញ៉ាំអញជិតដាច់ខ្យល់ហួយបូអរគេយ៉ាំបូមិនបានមកធ្វើស្ទីលចឹងអើយមិនបានមកធ្វើធ្វើមិនលឺធ្វើញ៉ៃមិនលឺញ៉ៃញ៉ៃចាស់ខ្ញុំប្រាប់មិនខ្ញុំចង់ដាច់ខ្យល់ឲ្យជឿធ្ងន់គ្មានជាតិប្រមេក្នុងខ្លួនគ្មានត្រីគ្មានសាច់គ្មានជាតិអំបិលស្អោះពួរដៃបដ້ອຍអូអាមែដៃបដ້ອຍហើយមិនកូនហើយអើបើចឹងឯងសុំមិនឯងនឹងកូនហើយថាគាត់ឲ្យខ្ញុំមកខ្ញុំកូនកូនខ្ញុំអាឡូវអត់អាលីងសុំអាឡូវចេះថាអាកុយហ៎ជួយសងគ្រូគាត់គាត់ធ្លាប់ឲ្យអញឥឡូវតើតបាយជះខ្ញុំតបសាបាយជះខ្ញុំតបសាបាយជះខ្ញុំទៅមានចិត្តណាស់អាអាមកទាំងអស់នេះអឺមកតតមកតបសាបាយជះខ្ញុំមកខែអត់ចោះគាត់ដូចជាចឹងទៅជួយជួយគ្រាខ្ញុំជួយគ្រាខ្ញុំធ្វើខ្សាប់ឯងស្មាគាត់ធ្វើស្ទីលគាត់ចឹងអូយអាមែនមែនឃើញដឹងអ្នកណាសុំអ្នកណាទេប៉ុណ្ណេះហើយសុំស្អីគាត់ចង់ដាច់ខ្យល់នៅខំតដរឲ្យគេអស់ពីខ្លួនមកសុំនឹងមកសុំទៀតមកប៉ុណ្ណោះមកមើលកៅតែអ្នកសុំនឹងវាអត់មានចិត្តអីទីសាអូយនេះបានចប់មែនឥឡូវទៅតាមមើលទៀតតាមមើលតាមមើលទៀតគេធ្វើម៉េចយល់ទេណាជឿឈឹងរបស់ឈឹងបាទបាទហើយខ្វាយខ្ញុំភាសាអីចូលមានកម្លាំងវិជាអាណាកូនអើយអាយើយចាណែណែរបងគេគាត់មានគុណជួយយើងណាឲ្យលោកលកាចាគឺអោបែអូយមិនទៅណែបកាបកងណែដាក់អីនឹងៀបចំស្ងោហើយតបែអាប្រគៀនសោះអីហើយប្រកងនេះຕ້ອງយ៉ាំអីអើຕ້ອງយ៉ាំមកចាប់ពោះវែកទៅបងអីពោះវែកអត់មានទេអត់មានទេពោះវែកទេយើងប្រគៀនអុយអុយត្រូវយ៉ាំម៉េចអូនឯងនេះប្រមាណអ្នកនេះបាទណានេះប្រពន្ធខ្ញុំពីរនេះទល់មុខគ្នានេះហើយប្រពន្ធខ្ញុំប្រពន្ធមួយឯងពីរពីរអុយប្រពន្ធបងអូននេះពីរពីរយកតាមទាំងអស់ហើយទាំងអស់ទាំងអស់ទាំងអស់គាត់ទៅផ្ទះធំនេះផ្ទះខ្ញុំហ្នឹងផ្ទះរបស់អូនឯងខ្ញុំគង់រៀបសំធ្វើមកកន្លែងនេះចាដល់ពូពងរៀបធ្វើមកកន្លែងទៀតហើយសង់រោងបាយបន្តទៀតហើយជួលគេអីក៏អត់ទេជួលមិនតែផ្ទះផ្ទះខ្ញុំផ្ទះមួយឲ្យខ្ញុំនេះធ្វើហ្នឹងហើយបាទផ្ទះខ្លួនឯងហ្មងបាទបាទពុតទៅផ្ទះឯងស្លឹកភ្លុកទលីយមកដាក់ទៀនឲ្យគេផ្ទះកបឿងផ្ទះធំពុតទៅអើអោបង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 អើយបងមកអីឯងជួយជួយមកផងអើមកជួយពូមិនដឹងជួយលោកអើខ្ញុំអើគាត់ពលផ្ទះកបឿងអាប៉ាទេរណងតាំងប៉ាហូអោអោមកអោមើលបងអើយបងម៉េចហ្នឹងឯងសាយទៅបងបងពុទ្ធអ្នកក្រដាក់ទៀនអ្នកមានដាក់ខ្លួនទៅពួកចេះខ្ញុំសួរដូចឆោតរួចមានប៉ុណ្ណឹងឯងម៉េចក៏ចេះដាក់ដើរសុំគេអញ្ចឹងបងឯងទៅដឹងថានេះមានប៉ុណ្ណឹងហើយទៅតែខំសន្សំមិនចៃថែមទៀតអូគិតតែខំដើររោទៀតមិនមានក្រដីស៊ីស៊ី
វាអស់អមហើយទៀតបើទៅតែខំនេះឲ្យតែអ្នកមានអ្នកខ្លួននេះហើយគេថាអ្នកមានរកសាកសត់ផលិតកម្មតោមាសសូមជូនរឿងអសូមអូនផោះពេលនេះខ្ញុំប្រៀបបីដូចជាទូកដែលលាចាកកំពង់រួចទៅហើយគ្មានថ្ងៃនឹងវិលត្រឡប់វិញឡើយរឿងអសូមអូនផោះជាកម្រងរឿងមនុស្សសេចក្តីស្នា